ចក្រមត្រៀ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 មប្រុងប្រៀបប្រកួត Boost Strong King of the Ring គុនខ្មែរគូពិសេសទី1លក្ខណៈកង់ចេញម្រាមទឹកទី1 បាទទឹកទី1វាយតែ3ទឹកទេធាក់មួយសឹងលេងរិទ្ធប៊ុនរងយកយករិទ្ធប៊ុនរងយកចូលទាត់មួយជើងពីសឹងលេងចូលដៃរបស់សឹងលេងសឹងលេងពីរដៃអាម្ដៃទៀតអាយកចេញអត់វាយធាក់មួយទៀតរបស់សឹងលេងអាអាទៅទៀតហើយណែពីរដៃរបស់សឹងលេង ណែបាត់ដៃវិញរបស់ប៊ុនរងមួយទៅមួយមកចាប់ជាប់សឹងលេងបានមួយជង្គង់ពីរជង្គង់ចាប់មួយបីជង្គង់ហើយបាទលោកអញ្ញាកដាលបំបែកចេញសិន Boost Strong King of the Ring គុនខ្មែរដើរចូលពីសឹងលេងទាត់មួយជើងកណ្ដាប់ដៃរបស់សឹងលេងកណ្ដាប់ដៃរបស់សឹងលេងកណ្ដាប់ដៃរបស់ប៊ុនរងមួយជើងទៅមកកណ្ដាប់ដៃរបស់ប៊ុនរង អាសឹងលេងដើរចូលក្នុងប្រភេទទម្ងន់60គីឡូក្រាមហាក់មួយរបស់សឹងលេងកណ្ដាប់ដៃរបស់សឹងលេងកណ្ដាប់ដៃរបស់សឹងលេងបីដៃហើយអត់អីទេបាទបញ្ជាក់ថារិទ្ធបុនរងនេះគឺក៏ស្វិតដែរណែស្វិតប៉ះតានហើយលើកនេះហ៎មួយជើងរបស់សឹងលេងកណ្ដាប់ដៃរបស់រិទ្ធបុនរងកែងរបស់សឹងលេងជង្គង់បុនរង បាទតានីថាជួចិត្តអ្នកទាំងពីរនេះព្រមម្នាក់តាន់ម្នាក់ស្វិតមួយជើងចូលកណ្ដាប់ដៃជង្គង់របស់សឹងលេងជង្គង់របស់សឹងលេងជង្គង់របស់បុនរងបាទកង់ចេញម្រាមម៉ាំងនៅម៉ាំងនៅហើយឆក់ដៃទាញជើងអត់ចេញទេសឹងលេងកណ្ដាប់ដៃរបស់សឹងលេងជង្គង់របស់សឹងលេងជង្គង់សឹងលេងចាក់កាច់របស់បុនរងថាឆ្ងាញ់ទូចពូ strong ជាក់ជាក់អទៅទៀតដើរចូលពីបុនរងកណ្ដាប់ដៃរបស់បុនរងកែងរបស់សឹងលេងជង្គង់របស់សឹងលេងជង្គង់បុនរងដើរចូលដើរចូលទាត់កងស្មងមួយដើរចូលទៀតកណ្ដាប់ដៃសអនុចិត្តបត់កែងមួយទៀតសអនុចិត្តសងវិញដើរចូលទៀតសអនុចិត្តកែងស្ទាំងឆាបមួយរបស់សឹងលេងអមកទៀតអមួយជើងអត់ចេញអាវុធទៀតទេកាប់កែងអត់ចូលវាយអត់ដល់អមួយជើងរបស់ណែបកណ្ដាប់ដៃរបស់បុនរងកែងរបស់សឹងលេងជង្គង់របស់បុនរងបាទបុនរងកូនសើរបស់លោកគ្រូធីនរិទ្ធសឹងលេងកូនសើរបស់អ្នកគ្រូបាទសាំងសមាលីមួយជើងកណ្ដាប់ដៃពីរដៃណែសអនុចិត្តរងប្រច័នសអនុចិត្តរងប្រច័នទៀតណែអចាប់ ចាប់ទឹកទី1 យើងត្រឡប់មកវិញហើយបន្ទាប់ពីគូពិសេសទី1ទឹកទី1រូបភាពយឺតៗនៅក្នុងទឹកទី1ដែរពីរដៃរបស់សឹងលេងម្នាក់ម្ដៃតែដៃរបស់សឹងលេងចូលពេញជាងមួយជង្គង់របស់ប៊ុនរងសឹងលេងមួយដៃទៀតរបស់សឹងលេងចាប់ជាប់កាច់ទម្លាក់របស់ប៊ុនរងមកសឹងលេងពីខាងក្រោមមួយដៃនេះរបស់សឹងលេងមួយកែងទៀតណែដៃរបស់ប៊ុនរងធ្ងន់ប៉ុន្តែវាយរៀងយឺតបន្តិច ណែទឹកចង្ក្រៅ Boost Strong King of the Ring គុនខ្មែរគូពិសេសទី1លក្ខណៈកង់ចេញម្រាមទឹកទី2 បាទទឹកទី2មួយជើងរបស់សឹងលេងកណ្ដាប់ដៃពីរដៃរបស់សឹងលេងមួយដៃទៀតរបស់សឹងលេងដើរចូលពីសឹងលេងដើរចូលពីសឹងលេងបុនរងសងមួយបានលុតជង្គង់របស់សឹងលេងជង្គង់សឹងលេងបាទបុនរងវាយមួយមួយដែលគាត់អត់ធ្ងន់អយកយកអត់ចេញអាវុធទេមួយណែម្នាក់ម្ដាយលន់ណាស់បងប្អូន ដើរចូលពីបុនរងបណ្ដាប់ដៃរបស់សឹងលេងចាប់ជង្គង់របស់សឹងលេងជង្គង់បុនរងបាទដូចខ្ញុំបញ្ជាក់អញ្ចឹងថាបុនរងនេះមួយមួយតែធ្ងន់អទៅទៀតហើយសឹងលេងបុនរងចេញអាវុធអេមួយជើងរបស់សឹងលេងមួយដៃរបស់បុនរងណែឃើញទេខ្ញុំថាថាមួយដៃទាញមួយដៃទាញកែងរបស់សឹងលេងធាក់របស់បុនរង បាទច្រត់អីសីរបស់បុនរងមួយជើងកាត់តឡាចរបស់បុនរងកែងស្ទាំងឆាបរបស់ របស់សឹងលេងដើរចូលពីសឹងលេងហើយសឹងលេងលែងថយហើយពីរដៃរបស់សឹងលេងចរត់អិសីរបស់សឹងលេងអាមួយជើងរបស់ប៊ុនរងចូលដៃរបស់សឹងលេងអត់អីទៀតសអនុចិត្តពីរដៃបីដៃបួនដៃប្រាំដៃ6ដៃ7ដៃសងមកម្ដៃវិញអូយប៊ុនរងនេះស្វិតល្អម្លេះមកដៃរបស់សឹងលេងចូលពេញតែប៊ុនរងអត់អីអ្នកវាយក៏ល្អអ្នកដែលត្រូវគេវាយក៏តាន់ដៃទៀតពីរដៃរបស់សឹងលេងមួយដៃវិញរបស់ប៊ុនរងមួយដៃទៀតរបស់សឹងលេងកែងរបស់សឹងលេងសឹងលេងវាយលែងចង់ជឿជាក់លើដៃខ្លួនឯងហើយបាទអូវាយអត់ទៅវាយកែងម្ដងជង្គង់របស់សឹងលេងបាទសឹងលេងទៅវាយប៊ុនរងមិនទៅអាប្រយ័ត្នអស់ធម្មពលខ្លួនឯងតោះដាក់ប៊ូស្ត្រងមកកំប៉ុងមិនមានកម្លាំងវិញកែងរបស់សឹងលេងធាក់របស់សឹងលេងអាអាយយអាទៅទៀតចិត្តចាប់ទឹកទី2ហើយណាទី2មួយដៃអត់ចូលទេចូលដៃរបស់សឹងលេងវិញធាក់របស់សឹងលេងកែងរបស់សឹងលេងអត់ដល់ហ៎មួយជើងរបស់សឹងលេងមួយជើងរបស់ប៊ុនរងបាទសឹងលេងគាត់វាយចង់អស់កម្រេះខ្លួនឯងវាយប៊ុនរងមិនទៅពេញពេញនៅតែមិនទៅទៀតបឹបកែងមួយរបស់សឹងលេងចាក់ជង្គង់របស់ប៊ុនរងពីរជង្គង់សងមួយវិញបីជង្គង់របស់ប៊ុនរងបួនជង្គង់មួយវិញទៀតចាក់ជង្គង់របស់ប៊ុនរងអាយ៉ាចាប់អោបនេះប៊ុនរង ចាប់ គេណា ទឹកទី បាទអរគុណច្រើនឥឡូវនេះអ្នកទាំងពីររូបភាពយឺតចូលដល់ទឹកទី3តែសកម្មភាពទឹកទី2នេះបាត់ម្រាយរវងប្រច័នចូលទៅទៀតសព្រះរៀមរបស់បាទមង្គលក្រហមចូលកណ្ដាប់ដៃចែងស្ទាំងឆាបមួយទៀតសឹងលេងកាប់មួយជើងណែចូលកណ្ដាប់ដៃសអនុចិត្តប្រដាប់ហូម2ដៃ3ដៃ4ដៃ5ដៃ6ដៃចូល2ដៃអូ2ដៃវាអត់ចូលទេចូលមួយដៃនឹងឆ្ងាញ់ណាស់បាទកន្លែងហ្នឹងតែអត់អី 2អ្នកឲ្យទឹកចេញក្រៅ Boost Strong King Ordering គុនខ្មែរគូពិសេសទី1លក្ខណៈកង់ចេញម្រាមទឹកទី3ដែលជាទឹកដាច់ព្រាន់ បាទទឹកទី3ដែលជាទឹកគិតលុយបាទទឹកនឹងទឹកចុងក្រោយទឹកគិតលុយមួយជើងរបស់សឹងលេងមួយជើងចូលវិញដៃរបស់សឹងលេងដែរមួយជើងអិចចូលធាក់កាត់មួយរបស់សឹងលេងបាទប៊ុនរងនេះជើងរបស់ប៊ុនរងចាប់ជង្គង់របស់សឹងលេងចាប់កាត់ជង្គង់របស់សឹងលេងជង្គង់ប៊ុនរងពីរជង្គង់ដើរចូលពីប៊ុនរងផ្ទះមួយមួយជើងរបស់សឹងលេងធាក់របស់សឹងលេងចាប់ជង្គង់សឹងលេងពីរជង្គង់ហើយបីជង្គង់ប៊ុនរងនៅតែដើរចូលសឹងលេងរៀងថយតិចតិចហើយមួយជើងរបស់សឹងលេងធាក់របស់សឹងលេងអាមួយជើងផុតបាត់របស់ប៊ុនរងអាតោងបេស្លាបានទេពុះពេកប៊ុនរងដើរចូលហើយបាទធាក់ចេញមួយតែច្រត់អីស្អីសអនុចិត្តអត់បានទៀតជង្គង់របស់សឹងលេងបាទជង្គង់ជង្គង់ជង្គង់ផ្ទះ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 បាទចាក់មួយខាងក្នុងរបស់ប៊ុនរងមិនទាន់ចេញជាផ្លែផ្កាយទេដល់ទឹកទី3ចិត្តចប់ហើយអ្នកទាំងពីរប្រកាសលទ្ធផលឡើយហើយជង្គង់របស់សឹងលេងបាទនៅសល់1នាទីជាងទៀតបាទគឺប្រកាសលទ្ធផលហើយអាមួយជើងរបស់សឹងលេងអាមួយជង្គង់របស់សឹងលេងប៊ុនរងមកឲ្យចេញរួចអត់ប៊ុនរងមួយជើងរបស់អូចូលដៃរបស់សឹងលេងអត់អីណាខ្ញុំថាឲ្យថាមួយជើងរបស់សឹងលេងចាប់ជាប់បាទអ្នកឲ្យទឹកខាងក្រោមថាខៀវអស់ហើយខៀវអស់ហើយតែមើលមុខក្រហមស្លេកងាំងបាទធាក់មួយមួយជើងអត់ចេញទេសឹងលេងអោះធ្វើម៉េចទៀតបាទប៊ុនរងថា សឹងលេងថយវិញខ្ញុំបាក់បាច់គិតណែអូយស្អាតណាស់បាទអត់ហ៊ានឲ្យដួលមកមួយចំហទេបាទឮតែក្តាំងហ្នឹងពិបាកแล้วបាទនៅសល់20វិជាងទៀតបាទអ្នកទាំងពីរតោះមកវិញហើយចាប់ជាប់ចាប់ជាប់អត់បានទេបាទល្មមសំគួរទៅទៀតចូលដៃរបស់សឹងលេងបាទសឹងលេងខូចហើយបាទវាយគេឲ្យញាក់ចើមដាក់គេទៀតបាទអ่ะធាក់មួយដល់អត់ចេញទេប៊ុនរងប៊ុនរងចាប់ទឹក ចាប់ទឹកទី ទី3បាទអញ្ជើញ MC ឡើងបាទ បាទគូនេះស្វិតស្វាញណាស់បាទនេះបាន MC មកជួយបាទ MC រីគី MC ជាតិបែបផ្ទះផ្លូវបន្តិចឯនេះចឹងឃើញថាគូទី1នេះស្វិតស្វាញបីទឹកវិញឥឡូវមើលរូបភាពយឺតសិនបាទធាក់ស្ដាំពីសឹងលេងបាទកាយនេះជង្គង់សឹងលេងចូលពេញពេញទាត់ស្ដាំពីប៊ុនរងឆ្វេងរបស់សឹងលេងនេះឆ្វេងទៀត ទាស់ជើងបដួលបាទទៅទាំងពីរតែម្ដងនេះចលោឆ្វេងមួយដៃបាទសជើងកណ្ដាប់ដៃរបស់សង្លេងល្អមែនទែនបាទយ៉ាងណាលទ្ធផលមិនទាន់ដឹងទេបាទបន្តិចទៀតប្រិយមិត្តនឹងបានដឹងហើយថាបង្គោលក្រហមឬក៏បង្គោលខៀវដែលទទួលបានជ័យជំនះបាទជាបន្តខ្ញុំបាទក៏សូមទទួលទួនាទីនេះជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទ ចា៎អ្នកខ្ញុំសូមអរគុណបងកុកក្រហមសឹងលេងឈ្នះកីឡាករបង្គោលខៀវរ៉ាត់ប៊ុនរងដោយពិន្ទុ បាទសូមអបអរសាទរដល់កីឡាករ ចក្រមត្រៀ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 មប្រុងប្រៀបប្រកួត Boost Strong King of the Ring គុនខ្មែរគូពិសេសទី2លក្ខណៈកង់ចេញរៀមទឹកទី1 បាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីទឹកទី1សម្រាប់ការប្រកួតគូទី2កង់ចេញម្រាម60គីឡូក្រាមបាទក្រហមឡៅរចនាខៀវរីគីជ័យវ៉ានីបាទចាប់គ្រាកជាប់ព្យាយាមកាច់ពីវ៉ានីអញ្ញាកណ្ដាលលោករៀមកុសលបាទទឹកទី1រចនាលោកឆ្វេងខាក់ឆ្វេងពីវ៉ានី ឆ្វេងស្ដាំពីគូអូយបាទជ័យវនីបាទក្តាប់ដៃមកម៉ាត់ឆ្វេងស្ដាំវាចូលពេញពេញលោកឆ្វេងសងពីបាទរចនាឆ្វេងក្តាប់ដៃស្ដាំរបស់វនីឆ្វេងរបស់រចនាឆ្វេងទៀតកាត់តឡាចក្រោមពីរចនាទាត់ឆ្វេងពីវ៉ានីយ៉ាឆ្វេងពីវ៉ានីឆ្វេងស្ដាំវ៉ានីណែនឆ្វេងទៀតកាត់តឡាចក្រោមជង្គង់វ៉ានីឆ្វេងរបស់វ៉ានីទៀតចាក់ជង្គង់ឆ្វេងមួយទៀតបាទសងស្ដាំឆ្វេងឆ្វេងវាយវាយចូលទ្រូងទឹកពីរដៃបីដៃស្ដាំចូលណែនមិនដែរកាត់តឡាចក្រោមពីបាទបងគូក្រមឡៅរចនាសងវិញរចនានឹងបាទវ៉ានីទុកឆ្វេងបាទខើរបស់ប្រចានមួយបាទចូលបំផុតក្រោយទៅមកចាប់គ្រាកជាប់រុញចេញការប្រកួតទើបនៅទឹកទី1ចាក់ក្រោមមួយជើងពីរចនាបាទកាប់មកជើងស្ដាំពីរចនាទៀតអត់បញ្ហាសម្រាប់វ៉ានីលោកឆ្វេងក្តាប់ដៃស្ដាំខាវអត់ចំគោលដៅកាប់តឡាចក្រោមលោកវិញស្ដាំរបស់រចនាវ៉ានីខាវស្ដាំម្ដាយទៀតមកកិច្ចផុតទៀតលោកឆ្វេងស្ដាំឆ្វេងបត់កែស្ដាំបោះវ៉ានីស្ទាត់សងពីរចនាលោកឆ្វេងខាវឆ្វេងពីវ៉ានីវ៉ានីលោកឆ្វេងមួយទៀតស្ដាំរបស់វ៉ានីស្ដាំកែរបស់វ៉ានីរចនាបដូរក្តាប់ដៃនេះចូលពេញអូហូយណែនណាស់ជាតិដូចពូស្រងបាទជាតិអីជាតិយ៉ាងនេះកាប់ជើងក្រោមកាប់ជើងក្រោមពីលោករចនាលោកឆ្វេងលោកឆ្វេងក្តាប់ដៃស្ដាំរបស់រចនាមាត់ដៃស្ដាំទៀតវ៉ានីសូមិញទាត់មកជើងកាត់ពីរចនាវ៉ានីលោកឆ្វេងលោកឆ្វេងតាមបាត់កែឆ្វេងខាងស្ដាំមករចនាកែស្ដាំរបស់វ៉ានីសូវិញអូយមានទៅមានមកវ៉ានីព្យាយាមលេងកែច្រើនបាទតែមិនទាន់ចូលពេញដល់ទេលោកឆ្វេងរបស់រចនាកែបាត់ស្ដាំទៀតបាទឃើញផុតទៀតអូយបំផិតបំផិតបើចូលពេញអាចនឹងមានជាប់លពៅអើយចាប់គ្រាកជាប់ទឹកទី1 30វិនាទីចុងក្រោយលោកកញ្ញាកដាឲ្យវាយបន្តស្ដាំបណ្ដៃរបស់រចនាកែបាត់ស្ដាំរបស់នេះកែស្ដាំរបស់រចនាកែទៀតហើយបាទចាប់អោបជាប់ជាប់ជង្គង់អត់ចាំមើលជង្គង់អត់ទេអូយ បបាច់ម្ដងទៀតកាន់តែក្តៅហើយទឹកទី1ឆ្វេងរបស់រចនាហើយលោកឆ្វេងទៀតវ៉ានីនៅតែដើរចូលទាត់កាត់ឆ្វេងទៀតរបស់រចនារាក់ស្ដាំវ៉ានីឆ្វេងស្ដាំស្ដាំជាប់ចាប់អប់ជង្គង់ស្ដាំកែង ចប់ទឹកទី អូយ 1ទឹកទី2 បាទទឹកទី2អរគុណដល់ភេសជ្ជៈបកម្លាំង Boost Strong បាទសម្បូរវីតាមីន C B6 B12 ចូលមកដល់ទឹក2បាទបោះជង្គង់បាទពីជ័យវ៉ានីហើយមួយមួយញាក់វាយស្ដាំរបស់វ៉ានីទាត់ស្ដាំខាងក្រៅរបស់រចនាអោបគ្រាកជង្គង់ស្ដាំលោកអញ្ញាកដាលបាទរៀមកុសលបំបែក បាទវាយឲ្យដើរលេងបាទប៉ុនភ្ជុំបាត់ឯអ្នកទាំងពីរនេះយកលុយទៅស្រុកបាទប្រហែលទៅស្រុកកំភ្លេចបាទយកមូស្រងជួនបាទអ្នកស្រុកផងឪពុកម្ដាយក្រុមគ្រួសារផងយ៉ាឆ្វេងចូលគុំគៀមខាងក្រោមទាត់ស្ដាំរបស់រចនាលោកឆ្វេងទាត់ស្ដាំរបស់វ៉ានីស្ដាំសងស្ដាំរបស់ជ័យវ៉ានីអបាយកែស្ដាំអូយបាត់ណាស់ស្រាវណាស់ បាទរឿងចូលផ្នែកបន្តិចទាត់ឆ្វេងវាយស្ដាំសងបែរមកពីខាងក្រោយអត់អីទេអាចចូលមួយមួយទាត់ស្ដាំរបស់រចនាមួយមួយញាក់ធាក់ឆ្វេងរបស់វ៉ាន់នីទាត់ស្ដាំវាយស្ដាំសងរបស់រចនាវាយស្ដាំស្ដាំម្នាក់ម្ដាយឆ្វេងរបស់វ៉ាន់នីកែងដូកែងកែងស្ដាំរបស់វ៉ាន់នីអ៊ីងកមករុញ រុញអបកន្សាយសង្វៀនសម្រួលតកដាទាត់ឆ្វេងខាងក្រោមទាត់ស្ដាំសងចាក់កងឆ្វេងរបស់ជ័យវ៉ានីទាត់ស្ដាំរបស់ចាច់ជង្គង់ឆ្វេងពេញជង្គង់ឆ្វេងជង្គង់ឆ្វេងវាយស្ដាំចូលមករបស់ជ័យវ៉ានីស្ដាំសងរបស់រចនាទាត់ស្ដាំរបស់រចនាអត់វាយឆ្វេងទៀតអត់ចង្អុលអីចេះអូបាទជុះថ្មិញ មង្គលស បាទជ្រុះជ្រុះថ្មិញការពារអឡៃចង្អុលបាត់បាទរចនាបាទមើលបដាបដាមុនវងអត់ចង់វាយតែរឿងតំណងដែរបាទតាមម្ដាយជួយក៏អធិស្ឋាន ប្រកួតបន្ត ប្រកួតជាបន្តទៀតបាទទឹកទី1បាទស្វិតស្វាញទឹកទី2នេះក៏មិនធម្មតាជាង2នាទីកន្លងផុតយ៉ាឆ្វេងចូលមកដល់ចូលវាយឆ្វេងសងស្ដាំទៀតឆ្វេងចេញចេញទាត់ស្ដាំរបស់រចនា វាចេញលោកឆ្វេងបាយស្ដាំសងពីវ៉ានីថយផុតបន្តិចទាត់ឆ្វេងរបស់រចនាយ៉ារបួសប្រច័នស្ដាំឆ្វេងវ៉ានីព្យាយាមដើរចូលដើរចូលវាយស្ដាំទាយកចាក់ជង្គង់រីគីជ័យវ៉ានីព្យាយាមដើរចូលវាយស្ដាំចាំឆ្វេងស្ដាំសងចាក់ជង្គង់ឆ្វេងវាយស្ដាំអត់ត្រូវវត្តស្ដាំវិលមកជុំ គាត់ជួយខាងក្រៅពីឡៅរចនាធាក់ជួយសោពីជ័យវនីធាក់ជួយចាប់ជើងបានវាយឆ្វេងអោបអោបរឹបពោះបែបោកខាងក្រោយញើតពីលោកញ៉ាក់ដៅវាយឆ្វេងទៀតស្ដាំសងចាក់ជង្គង់ឆ្វេងរបស់ជ័យវនីវាយស្ដាំសងវិញពីឡៅរចនាអោចូលពេលវាយស្ដាំសងស្ដាំអុកកែងឆ្វេង ចប់ទឹកទី ចំទឹកទី2បាទរដូវបនភ្ជុំបិណ្ឌពិតមែនតែកីឡាករបាទគឺអត់មានប្រហែលបាទក្នុងការបុកហាត់ទេបាទហាត់ពេញពេញបាទយើងមើលតែសមត្ថភាពនៅក្នុងការប្រកួតបាទនេះទឹក2បាញ់មិញសម្រាប់គូទី2ក្រហមបាទគឺឡៅរចនាបង្គោលខៀវរីគីជ័យវ៉ានីដល់ចូលត្រង់នេះបីស្ទឹមបាទកន្លែងនេះហើយបាទអាចធ្វើឲ្យជ្រុះថ្មិញបាទឡៃតែរស់ថ្មិញការពារបាទឡៅរចនាតែជ្រុលម្ដាយបាត់ហើយបងអើយអត់ត្រង់នេះទាត់ស្ដាំថយផុតបាទចង្គង់បាទចាក់បានចូលវិញ 1អ្នកទឹកចេញក្រៅ Boost Strong King Ordering គុនខ្មែរគូពិសេសទី2លក្ខណៈកង់ចេញរៀមទឹកទី3ដែលជាទឹកបីព្រាត់ ទឹកទី3ជាទឹកដាច់ប្រកអរគុណដល់ Boost Strong ញ៉ាំភេសជ្ជៈកម្លាំង Boost Strong ឆ្ងាញ់បាទរសជាតិដិតជ្រៅទាត់ឆ្វេងរបស់រចនាវាយស្ដាំសងលផុតដល់ចូលផ្ទះស្ដាំមកម្នាក់ម្ដាយវាយស្ដាំសងកែងបាទច្រាក់គ្នាល្អចាក់ឆ្វេងរបស់ឡៅរចនាទាត់ឆ្វេងក្រៀកកចង្គង់ឆ្វេងសងពីវ៉ាន់នេះទាញបបល់មកប៉ុន្តែនៅរឹងដូចគ្នា ដើរចូលពីជ័យវ៉ាន់នីឆ្វេងថែមស្ដាំបាត់កែស្ដាំមួយទៀតកែស្ដាំដាំចុងក្រោយថយបាត់ឆ្វេងសងវិញជង្គង់ស្ដាំរបស់វ៉ាន់នីទាញញែកពីលោកអញ្ញាកដាជ័យកុសលទឹកចុងក្រោយឲ្យមានប្រមាណអត្រាទាត់ឆ្វេងទាត់ក្រោមសងញាក់ឆ្វេងបោះឆ្វេងដើរចូលពីវ៉ាន់នីរេខោតិចដើរចូលតិចតិចដើរចូលទៀតស្ដាំវាយស្ដាំសងចាប់ទាស់ចង្គង់ពីរចនាទាត់ក្រោមលាន់ផ្លាច់តែម្ដងប៉ុន្តែវ៉ាន់នីព្យាយាមស្រវាអោបខាងលើទាត់ក្រោមមួយទៀតវាយស្ដាំខុសជ្រុំជើងដើរចូលស្ដាំសងស្ដាំរុញចេញអាយ៉ាលោកអញ្ញាកដាលអល់អល់ផុតចំហបន្តិចអត់អីទេបាទព្រោះថាគាត់ប្រយ័ត្នច្រើនបាទមិនមែនមួយមួយទេបាទគឺដើម្បីឲ្យទាន់សភាពការនៅក្នុងការប្រកួតចាប់ជើងបានបោះស្ដាំបកជង្គង់ថែមមួយទៀតអូបាទអង្គុយលឹបផុតពីឡៅរចនាវ៉ាន់នីព្យាយាមដើរចូលធាក់ឆ្វេងទាត់ស្ដាំទាត់ឆ្វេងសងទាត់ឆ្វេងស្ដាំខងក្រោមស្ដាំថែមទាត់ស្ដាំបោះស្ដាំរបស់រចនាធាក់ឆ្វេងធាក់ស្ដាំសងវិញទាត់ឆ្វេងបៃឆ្វេងរបស់រចនាវ៉ាន់នីព្យាយាមដើរចូលស្ដាំម្នាក់ម្ដៃបាត់កែងកិច្ចផុតដើរចូលជាបន្តពីជ័យវ៉ាន់នីអូត្រង់នឹងកែងបកពីឡៅរចនាប៉ុន្តែអត់ទាន់បានបកទេបកឲ្យក្នុងដៃអេសូអត់ត្រូវតាមមកទៀតបៃស្ដាំចូលចាប់អបរឹបយកដើរចូលវាយឆ្វេងសងស្ដាំបាត់កែងស្ដាំសងវិញដើរចូលមួយមួយដើរចូលមួយមួយចូលស្ដាំក្នុងរចនាជាក់ស្ដាំថែមគោះដៃមួយសិនដើរចូលជាបន្តវិនាទីចុងក្រោយក្នុងទឹកទី3 ទឹកទី3ត្រូវបានបញ្ចប់ បាទដឹងចប់ទឹកទៀតកីឡាករបាទវាយវាយដឹងចប់ទឹកបាទអត់បានមើលនាទីតែគាត់ដឹងជាលៃម៉ោងមកគាត់បាទនេះរូបភាពយើងតាមការប្រកួតទឹកទី3មិញមិញបាទកន្លែងនេះលើកកញ្ញាកដាយ៉ាយ៉ាបាទអូបាទបាច់ស្អាតដែរ បាទអញ្ចឹងគូនេះក៏ស្វិតស្វាញដែរ3ទឹកពេញបាទមានទៅមានមកតែលទ្ធផលយ៉ាងណាយើងដឹងទេបាទក្រហមឬខៀវម្ដងទៀតក្រហមឬខៀវអូប្រហែលគ្នា បាទយើងจะមើលបាទលទ្ធផលទាំងអស់គ្នាបាទពីចៅក្រមទាំង5រូបបាទសម្រាប់គូពិសេសទី2នេះក្រោយឆ្លងកាត់ការប្រកួតពេញ3ទឹកបាទលទ្ធផលជាផ្លូវការបាទជូនទៅខាងគណៈកម្មការរបស់សហព័ន្ធធ្វើការប្រកាសជូនបងប្អូនបាទ ចាត់សូមអរគុណបងកលក្រហមឡៅរចនាឈ្នះកីឡាករបង្គោលខេរីគីជ័យវនីដោយពិន្ទុ បាទអបអរសាទរដល់បង្គោលក្រហមឡៅរិចនាទទួលបានជ័យជំនះដោយពិន្ទុបាទយ៉ាងណាក៏ដោយបាទបងប្អូនទាំងពីរ ត្រៀមត្រៀមប្រុងប្រៀបប្រកួត Boost Strong King Ordering គុណខ្មែរគូពិសេសទី3លក្ខណៈកង់ចេញម្រាមទឹកទី1 គូពិសេសទី3 Boost Strong King of the Ring គុណខ្មែរបាទទឹកទី1បង្គោលក្រហមថុលថេងបាទបង្គោលខៀវតែននេនហ្វុងបាទថុលថេងថាអាចថាបាត់ពិសោធន៍បាទរឿងមុនប៉ុន្តែនិយាយអំពីបាទការប្រកួតបច្ចុប្បន្ននេះបាទដែននេនហ្វុងបាទគាត់ប្រកួតបានញឹកញាប់ជាងញាក់ញាក់ពីដៃទាត់ឆ្វេងពីនេនហ្វុង ដើរចូលវិញស្ដាំបាទវាយពួកយ៉ា នេនហ្វុងតាវាយមកទៀតនេះបាទពួរនេះពួរតាន់ល្អណាស់បាទធាក់ឆ្វេងពីថុលថេងកលឹងកលឹងតិចទាត់ឆ្វេងសងធាក់ស្ដាំបាទនេនហ្វុងឲ្យវាយទៀតពោះរឹងល្អវាយពោះសងវិញចាក់ជង្គង់ស្ដាំពីនេនហ្វុងទល់អាឆ្វេងសងពីថុលថេងគោះខាងក្រោមអត់ដួលលោកអញ្ញាកដាផាត់ស្ដាយញែកបន្តិចទៅកដាដើម្បីវាយជាបន្តធាក់ឆ្វេងតោធាក់ឆ្វេងសងពីថុលថេងធាក់ថែមមួយទៀតស្ទុះចូលវាយឆ្វេងថែមស្ដាំទាត់ស្ដាំសងចាប់ជើងវាយស្ដាំមកវិញញាក់ឆ្វេងលោកឆ្វេងតិចតិចវាយស្ដាំចូលឆ្អឹងជានេះខាងក្រោមចូលចាប់ជង្គង់ស្ដាំរបស់នេនហ្វុងជង្គង់ស្ដាំនេនហ្វុងគោះអាស្ដាំសងវិញពីថុលថេងស្ដាំតិចតិចលោកអញ្ញាកដាបំបែទឹកទី1មិនស្ទង់ច្រើនតែក៏មិនសម្រុកពេកមានទៅមានមកដល់ចូលទាត់ស្ដាំរបស់នេនហ្វុងដកឃ្លាតិចតិចពីថុលថេងទាត់ស្ដាំចាប់ជើងមកទាត់ឆ្វេងសងមួយមួយស្ដាប់ទឹកទី1យាយាមវាយខាងក្រោមចាប់ជើងឆ្វេងស្ដាំទាត់ស្ដាំរបស់ថុលថេងដល់ចូលវាយស្ដាំមកជ្រមុជខាងស្ដាំក្រោមសងវិញលូកឆ្វេងរបស់ថុលថេងចាក់ឆ្វេងវាយស្ដាំចូលពោះឆ្វេងពីថុលថេងចូលពោះឆ្វេងស្ដាំសងទាត់ស្ដាំពីថុលថេងចាក់ឆ្វេងមួយទៀតហេនហ្វុងនៅតែព្យាយាមដើរចូលគៀងចុះគៀងឡើងវាយស្ដាំខុសអោបចាក់ជង្គង់ស្ដាំសងស្ដាំវិញស្ដាំមួយមួយស្ដាំមួយមួយកាច់បង្វិលប៉ុន្តែថុលថេងបើតាំងចំហបាទព្យាយាមនៅពីលើវិញដើរចូលមួយមួយចាក់ឆ្វេងបៃស្ដាំចូលពោះតាមបៃស្ដាំតាមឆ្វេងអូចូលចាប់ចាក់ជង្គង់ស្ដាំសងជង្គង់ឆ្វេងជង្គង់ស្ដាំរឹបបន្តិចជង្គង់ឆ្វេងសងស្ដាំវិនាទីចុងក្រោយក្នុងទឹកទី ចាប់ទឹកទី 1ចាប់ទឹកទី 1ទឹក 1 ទី បាទទឹកទី2អរគុណដល់ Boost Strong បាទញ៉ាំភេសជ្ជៈប្រកម្លាំង Boost Strong ឆ្ងាញ់រសជាតិដិតជ្រៅក្នុងឱកាសភ្ជុំបិណ្ឌនេះបងប្អូនទៅលេងស្រុកកំណើតអីបាទកុំភ្លេចបាទជាមួយនឹង Boost Strong Freshy Idol ហើយយប់ឡើងអាចយ៉ាក់យ៉ាក់ជាមួយនឹង Gainsberg Snow ទឹកទី2ចូលមកលេងមកកែងហើយចាប់ចាក់ឆ្កង1 2 1 2លោកអញ្ញាកដាបបែកអើចូលជាបន្តលោកឆ្វេងពីថលនេះដើរចូលអុកកែងសងទាត់ស្ដាំដើរចូលទៅទៀតពីដែននេនហ្វុងទាត់ស្ដាំពីថលថេងចាក់ឆ្វេងនេនហ្វុងដើរចូលចូលចាប់រូបកែងស្ដាំជង្គង់ស្ដាំជង្គង់ឆ្វេងពីក្រោយចាក់ឆ្វេងចាក់ស្ដាំដើរចូលពីដែននេនហ្វុងបុកកែងឆ្វេងដូរកែងចូលឆ្វេងចាប់ចាក់ជង្គង់ថែមស្ដាំថែមស្ដាំអូយក្រៀកកជាប់ចាក់ជង្គង់នេនហ្វុងនៅទៅដើរចូលនេនហ្វុងចាក់ឆ្វេងបុកកែងឆ្វេងសងស្ដាំដៃឆ្វេងកែងស្ដាំទាត់ស្ដាំសងទាត់ឆ្វេងពីនេនហ្វុងអុកគេយាមបុកកែងបាទពីថុលទេអត់ត្រូវទេឆ្វេងស្ដាំវាយឆ្វេងសងជង្គង់ស្ដាំជង្គង់1 2 1 2ទាញតកដាដើរចូលវាយស្ដាំវាយស្ដាំសងស្ដាំរបស់ថុលទេរួចចេញសិនវាយស្ដាំរបស់នេនហ្វុងធ្វើស្ដាំសងពីថុលទេស្ដាំអត់ត្រូវស្ដាំខាងក្រោមនេនហ្វុងទាត់ស្ដាំពីថុលទេចាប់ជើងវាយស្ដាំសងកំណប់ដៃស្ដាំរបស់ថុលទេជង្គង់ស្ដាំជង្គង់ស្ដាំហើយស្វិតស្វាញមែនទេសម្រាប់អ្នកទាំងពីរដើរចូលធាក់ឆ្វេងទាត់ស្ដាំរបស់នេនហ្វុងចាប់ជើងទាត់ស្ដាំសងវាយស្ដាំចូលពួតជង្គង់ស្ដាំជង្គង់ស្ដាំសងឆ្វេងចាក់ជង្គង់ស្ដាំយ៉ាឆ្វេងពីថុលថេងនេនហ្វុងដល់ចូលវាយស្ដាំតែឆ្វេងពីថុលថេងស្ដាំចូលពួតទៀកកចាក់ជង្គង់ទៀកកចាក់ឆ្វេងទាត់ជង្គង់ស្ដាំអើចូលព្យាយាមវាយពួតយ៉ាឆ្វេងទាត់ស្ដាំសងវិញស្ដាំម្នាក់ម្ដាយវាយស្ដាំខាងក្រោម រុញចេញតាមមកទៀតវាយស្ដាំចូលពោះកែងស្ដាំនេនវងខុសកែងមកកិច្ចផុតចាក់ជង្គង់មួយពីរងាកចេញដើរចូលវាយឆ្វេងកាត់ពី3ដៃថែមទៀតពីថលថេងនៅតែដើរចូលពី3ដៃរបស់ថលថេងទៀតមុខដើរចូលដាំចូលពោះទៀតកែងសងដើរចូលមកទៀតពីនេនវងកែងស្ដាំទាត់ស្ដាំសងពីថលថេង ចប់ទឹកទី ចប់ទឹកទី2 ទឹកទី3ដែលជាទឹកដាច់ព្រាន់ ទឹកទី3ជាទឹកដាច់ប្រត់អរគុណដល់ Boost Strong បាទឆ្ងាញ់បាទរសជាតិដិតជ្រៅចូលមកហក់កែងរបស់ដេនវងផ្ទះឆ្វេងទាត់ឆ្វេងរបស់ហល់ថេងចូលឆ្វេងថែមមួយទៀតដេកដាំវាយស្ដាំសងតាមមួយទៀតកិច្ចផុតយាយាមតាមពីដែនដេនវងវាយស្ដាំចូលពោះផ្ទះឆ្វេងចូលមុខឆ្វេងស្ដាំសងស្ដាំហើយចូលឆ្វេងរុញផ្ដួលតែម្ដង អើចូលត្រង់នេះឆ្វេងស្ដាំអបគ្រាជង្គង់ស្ដាំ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 អើចូលមួយមួយជាឆ្វេងថ្នមថ្នមស្ដាំកិច្ចយាយាបំលាស់ទីបាទចោលឡើងចោលឡើងតាមវាយស្ដាំពីនេនពងគ្រាដៃជាប់គ្រាស្ដាំចូលមកទៀតធាក់ឆ្វេងវាយស្ដាំកែងស្ដាំសងស្ដាំវិញ វាយស្ដាំចូលពុះពីថលថេងធាក់ឆ្វេងវាយស្ដាំទាត់ស្ដាំរបស់ថលថេងណែនហ្វុងនៅតែព្យាយាមដើរចូលអុកកែងឆ្វេងចូលចាប់ចាក់ជង្គង់ស្ដាំសងជង្គង់ឆ្វេងជង្គង់ស្ដាំដល់ចេញសិនពេលវេលាសល់ជាង1នាទីណែនហ្វុងនៅតែដើរចូលទាត់ស្ដាំថលថេងចូលចាប់ចង្កេះបាទចាក់ជង្គង់ស្ដាំជង្គង់ស្ដាំមួយទៀតថែមស្ដាំ រុញចេញឲ្យចូលជាបន្តវាយស្ដាំមកដល់ថយបត់ចាប់ចាប់ចកេះជាប់បារុញទៅផ្អែកនឹងខ្សែសំវៀនដើរចូលវាយស្ដាំចូលពោះបាទព្យាយាមវាយស្ដាំចូលទៅព្យាយាមចូលចាប់ស្ទូចូលវាយឆ្វេងធាក់ឆ្វេងស្ដាំលផុតអោបអូកិច្ចពីចំដាប់ដៃបាទស្រវ៉ាអោបចង្កេះបាទរុញផ្ដួលដង្កត់ពីលើនេនវងដល់ចូលទាត់ស្ដាំបីឆ្វេងតែស្ដាំសងធាក់ឆ្វេងបីស្ដាំឆ្វេងដល់នេនវងបីស្ដាំពោះទឹកបាទពីថលថេចាប់អាលាក់រុញផ្ដួលដល់ជាង10វិនាទីទៀតតាមទៀតតាមតលទេព្យាយាមកិច្ចទាត់ឆ្វេងដាប់ដៃឆ្វេងតវិញអូស្ទូចូលមកចាប់រុញដួលតែម្ដងវិនាទីចុងក្រោយក្នុងទឹកទី3 ចប់ទឹកទី3 ចាប់ទឹកទី3ដែរ បាទអញ្ចឹង3ទឹកទៀតហើយ 3ទឹកទៀត បាទគូទី3ហ្នឹងមិនខុសគូទី1គូទី2ទេសិតតែ3ទឹកហើយស្វិតស្វាញណាស់នេះរូបភាពយឺតយឺតបាទកណ្ដាប់ដៃបាទនេនហ្វុងបាទធាក់នេះកណ្ដាប់ដៃទៀតដាំរបស់នេនហ្វុងបាទថតធៀមឈាមទាត់នេះបោបោរុលកណ្ដាប់ដៃមួយដៃមិនតែពេញដែរកាច់ផ្ដួលពីថលថេងស្ដាំរបស់ថលថេងជួបពោះ កាច់ផ្ដួលមកទៀតនេះទាត់កាត់ឆ្វេងចាប់ជើងជាប់ម៉ាត់ស្ដាំរបស់នេះក្នុងខាវឆ្វេងម្ដាយទៀតស្ដាំទៀតដួលម្ដងទៀតបាទចឹងលទ្ធផលយ៉ាងណាយើងមិនទាន់ដឹងទេព្រោះសុទ្ធស្វាញដូចគ្នាគូទី3របស់យើងរ៉ាគូឯកគុណខ្មែរណាគូទី3នេះបាទ ដួលចង់ដួលចុងក្រោយបាច់វិញងើបអត់ចង់រួចទេបាទ បាទ បាទគាត់សងំយកស្ដាប់បន្ទុក បាទ បីទឹកទៀតទៅហើយ បាទក្រហមឬខៀវ ក្រហមឬខៀវ ងាប់ បាទក្រហមឬខៀវបាទតិចទៀតបងប្អូននឹងបានដឹងហើយពេញ3ទឹកសម្រាប់គូពិសេសទី3 លទ្ធផលជាផ្លូវការជូនទៅខាងគណៈកម្មការធ្វើការប្រកាសជូនបងប្អូនបាទ ចាត់សូមអរគុណបងកលក្រហមថលថេងឈ្នះកីឡាករបង្គោលខៀវដានែនហ្វងដោយពិន្ទុ បាទអបអរសាទរបង្គោលក្រហមធុលទេឈ្នះពិន្ទុដែននេនហ្វុង ប្រប្រកួត Boost Strong King Ordering គុនខ្មែរគូទី4គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាចិនលក្ខណៈកង់ចេញរៀមទឹកទី1 Round 1 បាទទឹកទី1 round 1បាទក្រហមជាកីឡាករគុណខ្មែរហាត់ភីឯខៀវជាកីឡាករចិនអ៊ីចិនធានបាទកង់ចិនពីរឿងបាទគីឡូ71នេះវាចូលពេញនឹងអាចចាប់អើយឥឡូវប្រូក្តាប់ដៃនេះទឹកមួយក្តាប់ដៃរបស់ចិនធានបាទកែងរបស់ហាត់ភីស្ដាំរបស់ហាត់ភីអាយ៉ាអាយ៉ាមិនចេះចូលអីអូយបាទចាប់ឲ្យចូលរៀមដៃបាទអញ្ញាកដាប្រាប់កីឡាករចិនបាទប្រយ័ត្នយករៀមដៃទៅខ្វែភ្នែកគ្រោះថ្នាក់ណាស់បាទបាទអត់អីទេបាទអញ្ញាកដាប្រកួតបន្តបាទរៀងស្វាំងដែរតោះឥឡូវទស្សនាការប្រកួតជាបន្តទាត់ជើងក្រោមរបស់ហាត់ភីអេចិនធានក្តាប់ដៃឆ្វេងស្ដាំហាត់ភីក្តាប់ដៃស្ដាំជង្គង់របស់ចិនធានអញ្ញាកដាលោកណៅស៊ីណាចាប់ញែកបំបីរាក់ឆ្វេងរបស់ហាត់ភីចិនធានដើរចូលមួយមួយតែហ៊ានទេ19ឆ្នាំឆ្វេងស្ដាំរបស់បាទចិនធានឡមែនជង្គង់មួយទៀតចាប់ក្រៀកជាប់ជង្គង់មកគោះពីក្រោយឡមែនទេបាទបំបីឲ្យប្រកួតបន្តទើបតែទឹកទី1នេះការប្រកួតមានចំនួន3ទឹករាក់ជើងក្រោមមួយមិនได้ចំប្រដាប់ការពារអត់បញ្ហាតោះប្រកួតបន្តទៀតប្រកួតនៅក្នុងប្រភេទទម្ងន់ទម្ងន់ប្រិមិត្ត71គីឡូក្រាមអីយ៉ាមកជើងចូលកញ្ចប់មាត់ពីកីឡាករចិនអ៊ីចិនធានទាត់ស្ដាំពីហាត់ភីបាទចិនបាទហាត់ភីក្រហមមុខឲ្យបាទចូលរន្ទះជើងរបស់កីឡាករចិនក្តាប់ដៃស្ដាំរបស់ចិនធានចិនធានថយអូលហាណាស់បាទវាយលហាដល់លហាបាទកណ្ដាប់ដៃក៏ចេញលហាដែរខាងចិនបាទយ៉ាជើងក្រោយរបស់ហាត់ភីសាច់សកចៃបាទទាត់ចូលកន្លែងណាក៏ក្រមដែរកណ្ដាប់ដៃស្ដាំរបស់ហាត់ភីឆ្វេងស្ដាំអីយ៉ាមកដៃរៀងទាញកែរបស់ហាត់ភីកែរបស់ហាត់ភីកណ្ដាប់ដៃឆ្វេងទៀតកែរបស់ហាត់ភីបាទបាំងជាប់កែរបស់ចិនធានវិញអីយ៉ាចាប់ជាប់កណ្ដាប់ដៃស្ដាំចាប់ជើងជាប់ទាត់ស្ដាំមួយរបស់ហាត់ភីអូយបាទវាយអត់ដល់ដង្ហើមទេគូនេះបាទនេះបានស័ក្តិសមជាគូអន្តរជាតិបានស័ក្តិសមជាគូរងឯកកម្ពុជាជាមួយកីឡាករបរទេសស្ដាំមួយរបស់ហាត់ភីហាត់ភីទាត់ស្ដាំទៀតហាត់ភីស្ដាំរបស់ហាត់ភីអាយ៉ាចាប់គាំងម៉ាស៊ីនកែងរបស់ហាត់ភីកិតបាត់ដល់របស់ឆាន់ធានអាយ៉ាកែងបោកនេះកាច់បោកបដួលមួយ40វិនាទីចុងក្រោយបាទគ្រប់គ្រាន់សម្រាប់រួមនៃគូឲ្យស្លប់គូនេះបាទអត់សូវអោបឡើងជង្គង់អញ្ញាកដានសូវមានការងារធ្វើទេបាទវាយប្រយោសបាយជាងស្ដាំកែងរបស់ហាត់ភីណែនណាស់កែងទៀតរបស់ហាត់ភីដល់កាប់មកជើងស្ដាំឆ្វេងកែងរបស់កីឡាករចិនអ៊ីជិនធានសងឆ្វេងបាទអូយបាទគូនេះ20វិនាទីចុងក្រោយស្ដាំរបស់ហាត់ភីហាត់ភីចុកគុំស្ដាំរបស់ហាត់ភីស្ដាំរបស់ហាត់ភីទៀតបាទក្រហមមុខអស់ហើយកីឡាករចិនស្ដាំមួយទៀតជង្គង់របស់ចិនធានបាទទៀតចប់ទឹកហើយទាត់ស្ដាំមកជើងរបស់ហាត់ភី ចាប់ទឹកទី1ទិញម្រាមទឹកទី2 Round 2 ទឹកទី2 round 2ហាត់ភីកីឡាករគុណខ្មែរបាទបង្គោលខៀវកីឡាករមកពីប្រទេសចិនទឹកទី1បាទអត់មានដកស្រង់បច្ចេកទេសទេទឹកទី2នេះក៏ដូចគ្នាដែរចូលមកកណ្ដាប់ដៃរ៉ាហ្វលបាទបដូរកណ្ដាប់ដៃនេះទៅមកទៅមកស្ដាំរបស់ហាត់ភីរៀកជាប់បានជង្គង់ទេអត់ទេអញ្ញាកដាចាប់ញែកបំបែកវាយបន្តទៀតអ៊ីនធានកដាលក្តាប់ដៃស្ដាំរបស់ហាត់ភីព្យាយាមគៀកកបោះជង្គង់ឆ្វេងចូលធំសុបជង្គង់ស្ដាំក៏ចូលធំសុបដែរនៅពីក្រោយបាទចូលអត់ពេញនេះស្ដាំរបស់ហាត់ភីចូលណាច់កែរបស់អ៊ីនធានចិនធានស្ដាំឆ្វេងកែរបស់ចិនធានជង្គង់អាយយអាយ៉ាមិនទៀតហើយបាទមករៀមដៃទៅទៀតហើយមិនបាទអញ្ញា កុលស អស់រាប់បាត់ 2 3 4 5 6 7 8 បាទអូអញ្ញាកណ្ដាលប្រជុំបានឲ្យប្រិយមិត្តអើយហាត់ភីបាទ គឺថាមើលអត់ឃើញតែមិនដឹងថាចំកន្លែងណាបាទបាទបាទអាញាកដារាប់18ហើយគឺថាបើកភ្នែកអត់រួចបាទអញ្ចឹងរៀបរយបាត់ហើយបាទអញ្ចឹងលោកសុជាតិអញ្ចឹងអត់3ទឹកទេគូនេះ បាទ បាទត្រឹម2ទឹក ដល់ពេលអត់បីទឹកបាទលេងក្រហមបណ្ដោយ បាទសំខាន់ហាត់ធីគាត់នៅមានកម្លាំងបើតែភ្នែកគាត់បើកអត់រួចប្រហែលជាចូលកណ្ដាប់ដៃពេញពេញបាទអាញាកណ្ដាលរាប់8ហាត់ធីបើកភ្នែករួចគឺប្រជុំឥឡូវរូបភាពយើងៗនេះកន្លែងនេះបាទជិនធាននេះព្យាយាមបុកមែនតើបាទទឹកទី2នេះបាទនេះអូបាទលើកដៃថាខ្ញុំឈ្នះហើយ បាទចិនខាងចិនបើភ្នែកគេទូចអាហ្នឹងគេទូចស្រាប់មិនមែនបើកអត់រួចទេភ្នែកគេទូច ទូចសិនបាទ បាទថាខាងយើងបាទទូចដោយសារតែអាចនឹងប៉ះរៀមដៃបាទឬចូលញើស បាទ ឬក៏វាយត្រូវកន្លែងភ្នែកក៏ថាបានបាទព្រោះថាមើលទៅគឺបាទបញ្ហាធំរបស់គាត់បាទដែលมันអាចបន្តការប្រកួតបានគឺត្រង់ភ្នែកនេះឯងបាទ បាទ បាទប្រិយមិត្តទស្សនិកជនជាទីមេត្រីបាទសម្រាប់លទ្ធផលជាផ្លូវការបាទជូនទៅខាងគណៈកម្មការប្រកាសជូនបងប្អូនតែម្ដងបាទ ចាត់សូមអរគុណបងកូលខៀវឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមហានភីលោកកញ្ញាកណ្ដាលមិនឈប់ឲ្យប្រកួតនៅក្នុងទឹកទី2ព្រៀបប្រកួត Boost Strong King Ordering គុនខ្មែរគូទី5គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាអ៊ីរ៉ង់លក្ខណៈកង់ចេញម្រាមទឹកទី1 Round 1 បាទទឹកទី1ទាត់ឆ្វេងទាត់ស្ដាំអាយ៉ាបើកឆាកមកភ្លេមលេជើងសិនតាមពិសេសណាណេតបំលាស់ទីតិចទាត់ឆ្វេងរបស់រ៉ាដេតទាត់ឆ្វេងសងពីកីឡាករអេរ៉ង់ទាត់ស្ដាំរបស់រ៉ាដេតទាត់ឆ្វេងសងវាយឆ្វេងទាត់ឆ្វេងអូយមួយជើងឆ្វេងនេះដូចផ្ទះកំភ្លៀងសែនណាណេតអញ្ចឹង តែរ៉ាដេមិនងាយទេបាទមិនងាយទេក្នុងអាជីពរបស់រ៉ាដេធ្លាប់សន្លប់តែម្ដងគត់បាទតាំងពីនៅក្មេងវែងថែមស្ដាំរបស់រ៉ាដេបាទអ្នកមិនងាយសន្លប់មានរ៉ាដេមានឡៅចត្រាបាទឡៅចត្រាបាទប្រហែលសម្រាប់មុនសន្លប់លើកទី2មានអ៊ុយធិរិទ្ធបាទក៏មិនងាយដែរយ៉ាឆ្វេងសងឆ្វេងទាត់ស្ដាំរបស់រ៉ាដេ ទាត់ក្រោមសងពីអមរីទាត់ឆ្វេងទាត់ស្ដាំសងវិញបីស្ដាំខាងក្រោមវែងស្ដាំមកតម្រង់មុខឆ្វេងមួយទៀតទាត់ស្ដាំរបស់រ៉ាដេតទាត់ស្ដាំសងវិញចូលបីស្ដាំតែឆ្វេងឆ្វេងរបស់រ៉ាដេតរ៉ាដេតដើរចូលរ៉ាដេតតាមតិចតិចឆ្វេងខាងក្រោមបីឆ្វេងកាត់តាមពីសែនរ៉ាដេតធាក់ឆ្វេងខុស ចូលស្ដាំឆ្វេងរបស់អេរ៉ង់ឆ្វេងស្ដាំបីស្ដាំសវិញអាយ៉ាល្អគួរសមកីឡាករអេរ៉ង់នេះបាត់កាយឆ្វេងទៀតទាត់ឆ្វេងពីសារ៉ាដេនបុកកាយឆ្វេងតើចូលពីសារ៉ាដេនបុកកាយឆ្វេងពីកីឡាករអេរ៉ង់ទាត់ស្ដាំបីស្ដាំរបស់រ៉ាដេនឆ្វេងស្ដាំទាត់ឆ្វេងក្រោមបាទប្រាប់ការពីបន្តិច ឥឡូវសម្រួលបន្តិចពីកីឡាករអេរ៉ង់អត់អីទេបាទធម្មតាវិញបីឆ្វេងចូលពោះពិសេសរ៉ាដេតហាក់ឆ្វេងទៅបារ៉ង់ទាត់ស្ដាំរបស់រ៉ាដេតបីស្ដាំចូលពោះ កស អើបាត់ហើយ 1 2 វាយរ៉ាដេតច្រើនប៉ុន្តែ Four ដាក់មួយវិញគឺធ្ងន់ Five ម្ដង 3 6 ឥឡូវ Seven បាយចូលពោះនេះ 8ប្រកួតបន្ត ឥឡូវរាប់ដល់8អាចបន្តការប្រកួតបានចាក់ឆ្វេងវាយពោះវេស្ដាំសងវិញដៃញាក់តែវាយឆ្វេងបារងឆ្វេងស្ដាំរ៉ាដេតនៅតែដើរចូលយីឲ្យឆ្វេងតាមទៅទៀតរួចផុតទឹកទី1ឬយ៉ាងណាដល់ជាង22នាទីវាយឆ្វេងវេស្ដាំសងទាត់ឆ្វេងអត់ឈឺវាយស្ដាំតាមឆ្វេងថយលឿនមែនទែនតាមចាក់ឆ្វេងវាយស្ដាំចូលពោះទាត់ឆ្វេងចាប់ជើងបានចាប់ជើងបានវាយស្ដាំ អយថយថយម៉ែថាឲ្យថយថយ ចាប់ទឹកទី1 ចប់ទឹកទី1 ត្រៀមទឹកទី2 round 2 អាទឹកទី អរគុណដល់ Boost Strong ញ៉ាំ Boost Strong បាទរសជាតិឆ្ងាញ់ដិតជ្រៅត្រង់នេះចាប់ជើងទាត់ស្ដាំរបស់រ៉ាដេតអូបាទកាត់ទៅតឹងពោះល្អមែនតើបីស្ដាំថែមឆ្វេង បង្គោលស លើកនេះប្រហែលជាមិន One, លើព្រួយទេ two, ស្ដាំចូល three, ពោះឆ្វេងចូលមុខ four, អាយ៉ា five, លើបោះទៀត six, seven, eight. 8ហើយស្ថានភាពនៅតែមិនទាន់ស្រួលលោកអញ្ញាកដាសម្រេចចិត្តបញ្ឈប់ការប្រកួតតែម្ដងចូលពោះហើយចូលមុខទៀតបាទស្ដាំចូលមុខបាទស្ដាំចូលពោះអាឆ្វេងផ្ទះចូលមុខទឹកពីរដូចគ្នា បាទ បាទរ៉ាដេតអាចបាទជំរះបញ្ជីជូនដល់ហាធីវិញបាទ និយាយទៅសារ៉ាដេតគាត់ដឹងកន្លែងឆ្ងាញ់ហើយព្រោះទឹកមួយឃើញកន្លែងហ្នឹង ក៏ ចឹងទឹកទី រក 2 កន្លែងដដែលហ្នឹងហើយបាទ ទីបំផុតកីឡាកររងបាទទប់មិនជាប់ទេបាទកណ្ដាប់ដៃរ៉ាដេតវាយចូលធុងស៊ុបណែនណែនយ៉ាងនេះបាទប៉ុន្តែរងនេះល្អដៃដែរប្រិមិត្តល្អដៃដែរប៉ុន្តែគ្នាស៊ូមបានព្រោះគ្នាអន់ធុងស៊ុប បាត់ដៃស្ដាំស្រត់ទៅហើយបាទ បាទ តែពេលដែលស្រត់ហ្នឹងគឺអាចឆ្វេងវត្តទៅល្មមទៀត បាទ បាទស្ដាំចូលពោះគាត់តម្លាក់ដៃបាទ បាទ ដល់ពេលកំពុងតែស្របបាទរឿងថកហើយមកក្រៅមកចូលអាចឆ្វេងមួយទៀតលឹប បាទពេញតែម្ដង បាទលែងងើបរួចតែម្ដងបាទ តែមិញកីឡាកររងមិញព្យាយាមងើបមកដែរប៉ុន្តែដូចងើបទៅរៀងនៅវិលបាទ បាទងើបទៅឃើញសង្វៀនមូលបាទមើលឃើញជ្រុងវិញ បាទ បាទទស្សនិកជនជាទីមេត្រីបាទសម្រាប់លទ្ធផលចំពោះការជួយនៅខាងគណៈកម្មការប្រកាសជូនបងប្អូនបាទ ចា៎អ្នកខ្ញុំសូមអរគុណបង្គោលក្រហមសែនរ៉ាដេតឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវអាមៀមូរ៉ាឌីមកបង្ការគុណក្នុងទឹកទី2 បាទអបអរសាទរបង្គោលក្រហមបាទសែនរ៉ាដេតបាទទទួល បាទនេះទស្សនាបាទការប្រកួតគូពិសេសទី2បាទទឹកទី1ចាប់ផ្ដើមប៊ុនថងបាទបង្គោលក្រហមបាទវ៉ាន់ណេតបាទកីឡាករបង្គោលខៀវចូលទាត់ឆ្វេងមួយជើងវាយស្ដាំម្ដាយទាត់ឆ្វេងថែមទៀតវាយឆ្វេងថែមស្ដាំទាត់ស្ដាំសងវិញវាយឆ្វេងថែមទៀតចូលចាប់អោបកបាទចាប់ផ្ដើមកាច់អុកជង្គង់ស្ដាំបាទជង្គង់ស្ដាំថែមមួយទៀតអូយបាទមកជង្គង់មកជង្គង់គឺសំណំមែនតែនបាទកម្លាំងពេញពេញបឹបតែម្ដងបាទប្រកួតបន្តទៀតបាទទឹកទី1គេលេងគ្នាប៉ុណ្ណឹងបាទដល់តម្រាំទឹកទី2បាទខ្លាំងប៉ុណ្ណា បាទដល់ចូលទាត់ស្ដាំមួយជើងបាទលោកសូតាផ្លាក់អូយបាទមួយជើងមួយជើងឆ្ងាញ់មែនទែនបាទទាត់ឆ្វេងសងវិញតែមិនត្រូវបាទវាយឆ្វេងថែមស្ដាំបាទពីប៊ុនថងបាទស្ដាំវាយសងវិញបាទពីវ៉ាន់ណេតបាទវាយស្ដាំថែមឆ្វេងទៀតអូយបាទព្យាយាមដើរចូលបាទពីវ៉ាន់ណេតបាទវ៉ាន់ណេតដើរចូលបាទប៊ុនថងដាក់ម្ដាយឆ្វេងថែមស្ដាំមួយទៀតតិចផុតបាទធាក់មួយជើងស្ដាំរងជាប់បាទព្យាយាមចូលទៅទៀតបាទទាត់ឆ្វេងឆ្វេងទាត់សងបាទទាត់អី បើវាយអីគឺគេសងនឹងបាទមួយជើងស្ដាំល្អិលជើងដួលងើបឡើងមកវិញយ៉ាងរហ័សបន្តការប្រកួតទៀតបាទដើរចូលមកមួយមួយលបលបទាត់ឆ្វេងវាយឆ្វេងថែមស្ដាំទាត់ឆ្វេងថែមមួយទៀតបាទចូលចាប់អោបអុកជង្គង់ស្ដាំបាទកាច់គ្នាចូលឡើងអោបខ្សែរៀងជាជំនួយលោកញ៉ាកដាក៏ចូលចាប់ខត់ទាំងពីរសិនបាទមកកដាសង្វៀនបាទប្រកួតបន្តទៀតទាត់មួយជើងស្ដាំពីប៊ុនថងបាទវាយស្ដាំទៅវិញពីវ៉ាន់ណេតវាយឆ្វេងពីប៊ុនថងធាក់មួយជើងស្ដាំពីវ៉ាន់ណេតដាក់បាត់ដៃស្ដាំចូលមុខបាទអុកជង្គង់ស្ដាំចូលពោះជង្គង់ស្ដាំថែមមួយទៀតចំចង្កេះ បាទកាច់គ្នាចូលឡើងចង្គង់ស្ដាំតែមួយទៀតចូលចង្កេះទៀតបាទព្យាយាមរើបង្រយបត់កែងមួយបាទវាយឆ្វេងចូលមុខវាយឆ្វេងចូលមុខទៀតអុកកែងពីលើដាក់មកចង្គង់ស្ដាំថែមចូលចាប់កាច់ចង្គង់ស្ដាំបាទលោកញ៉ាកដាក៏ចាប់ខត់ទាំងពីរសិនបាទដើរចូលបាទបិទឃុំចូលមកមួយមួយបាទវាយឆ្វេងថែមស្ដាំចាប់កាច់អុកចង្គង់ស្ដាំចង្គង់ស្ដាំអុកសងចង្គង់ស្ដាំអុកថែមវាយម្ដាយស្ដាំចូលមុខបាទព្យាយាមខ្ទាស់ជើងបាទតែអត់ដួលទេបាទបានខ្សែរិញជួយទប់ បាទលោកញ៉ាកដាបជាអ្នកពីធ្វើការប្រកួតបន្តទៀតបាទវាយឆ្វេងទាត់ស្ដាំមួយជើងទាត់ឆ្វេងថែមទៀតមួយជើងស្ដាំទៀតបាទបាទក៏គួបផ្សំជាមួយនឹងការល្អិលបាទក៏ដួលបាទជង្គង់ស្ដាំធាក់ស្ដាំថែមទៀតពីកីឡាកបង្គោលខៀវវ៉ាន់ណេតប៊ុនថងដើរចូលទាត់ស្ដាំមួយជើងទាត់ស្ដាំថែមទៀតបាទមួយជើងស្ដាំចាប់ជើងបានទាត់មួយជើងស្ដាំឲ្យដួលបាទទឹកទី1បាទគឺប្រើប្រាស់បាទកម្លាំងស្ទើរតែអស់ពីខ្លួនទៅហើយបាទសម្រាប់ការប្រកួតរបស់អ្នកទាំងពីរបាទទាត់ស្ដាំគេផុតបាទទាត់ស្ដាំសងវិញពីកីឡាកបង្គោលខៀវវ៉ាន់ណេតបាទណេតបិទគុំ បាទព្យាយាមរងបាទពីការទាត់របស់កីឡាករបង្គោលក្រហមវាយឆ្វេងម្ដាយបាទបាត់គុំដើរចូលទៅវិញមើលលើមើលក្រោមបាទប្រែមិនដឹងវាយខាងណាទេអាឆ្វេងស្ដាំដឹងណាខាងចេញមុនចុះចាប់ទឹកទី1បាទវិលមកកាន់កម្មវិធីរបស់យើងឯនេះវិញបាទមុនដំបូងយើងមកមើលរូបភាពយឺតយឺតសិនបាទការប៉ះគ្នារបស់អ្នកទាំងពីរនៅទឹកទី1បាទគឺជាការវាយចេញយ៉ាងសន្ធាប់បាទរវាងបាទការគួរក៏ចូលដល់ទឹកទី2បាទអញ្ចឹងតាមដានទស្សនាការប្រកួតបន្តទៀតបាទទឹកទី1មានទៅមានមកបាទទឹកទី2ក៏ប្រហែលជាអញ្ចឹងដែរ បាទក៏ប៉ុន្តែអ្នកពីរបាទធានាបាទគឺធ្វើការប្រកួតបាទគឺពិតជាគួរឲ្យជក់ចិត្តដិតអារម្មណ៍មែនទែនបាទពេលនេះកំពុងតែអោបគ្នាកាច់គ្នាចូលដល់លោកញ៉ាកដាក៏ចូលទៅចាប់ខត់សិន បាទសម្រួលមកកណ្ដាលសង្វៀនប្រគល់បន្តទៀតវាយឆ្វេងម្ដាយចូលមុខបែកទឹកខ្ចាយបាទម្ដាយឆ្វេងពុនថងពិតជាមិនធម្មតាបាទទាត់មកជើងស្ដាំទាត់ឆ្វេងថែមចូលចាប់អោបកាច់កកតែម្ដងបាទបោកឲ្យដួលបាទហើយក៏ងើបឡើងមកវិញបាទបន្តការប្រកួតរបស់ខ្លួនទៀតបាទធាក់មកជើងស្ដាំវាយស្ដាំម្ដាយបាទធាក់ផងវាយផងបាទគឺពិតជាក្បាច់ផ្លែកមែនទែនមកសម្រាប់កីឡាករបង្គោលខៀវបាទចេញម្ដងគឺបានពីរបាទទាំងដៃទាំងជើងចូលចាប់កាចបាទលោកញ៉ាកដាក៏ចាប់គាត់បាទបញ្ជាទាំងពីរធ្វើការប្រកួតបន្តទៀតចលោចោះឡើងអាយ៉ាបាទក៏វាដៃបាទក៏រវះដៃបាទធាក់មកជើងស្ដាំវាយស្ដាំម្ដាយបាទដល់ចូលទៅទៀតមួយមួយបាទចលោគ្នាចោះឡើងបាទទាត់ឆ្វេងមកជើងវាយឆ្វេងម្ដាយចូលពោះបាទទាត់មកជើងស្ដាំបាទអុកកែងបាទឬសូអ្នកគ្រប់ត្រូលថាអស់ហើយអស់ហើយតែមិនដឹងខាងណាអ្នកអស់បាទគាត់បានបញ្ជាក់បាទមកជើងស្ដាំវាយស្ដាំម្ដាយវាយឆ្វេងថែមទៀតចុះអុកកែងបាទកែងអុកសងលោកញ៉ាកដាចាប់ខាត់សិនបាទរាប់ឬអត់អត់រាប់ទេបាទបញ្ជាប្រកួតទៀតបាទវាយឆ្វេងឆ្វេងវាយសងវិញធាក់មកជើងស្ដាំបាទព្រាមដើរចូលដាក់ម្ដាយស្ដាំចូលបុកល្អមែនទេបាទវាយឆ្វេងចូលគុំបញ្ជាបាទអាបោកដួលឬសូតាក្រែងតម្រងបាទលោកញ៉ាកដាក៏គាត់ជួយទ្រកកីឡាករបង្គោលក្រហមបានសម្រេចបានដែរបាទប្រកួតម្ដងទៀតបាទព្យាយាមដើរចូលទៅមួយមួយបាទវាយឆ្វេងម្ដាយដើរចូលមួយទៀតបាទចលោនេះចោលឡើងចេញអីមុនចេះបាទគឺចេញជើងបាទធាក់ដូចគ្នាវាយម្ដាយស្ដាំចូលចាប់អោបអុកជង្គង់ស្ដាំជង្គង់ស្ដាំអុកថែមជង្គង់ស្ដាំអុកសងវិញជង្គង់ឆ្វេងអុកថែមទៀតបាទជង្គង់ស្ដាំបាទចាប់កាច់បាទលោកអញ្ញាកដាក៏ចាប់គាត់ប្រកួតជាបន្តបាទវ៉ាន់នេតនៅមួយកន្លែងបាទដាក់ម្ដាយឆ្វេងពីប៊ុនថងប៊ុនថងដើរចូលមកវិញបាទទាត់មកជើងស្ដាំគេចផុតវាយឆ្វេងទាត់ស្ដាំអាយ៉ាបាទរៀងឈឺជើងខាងឆ្វេងបាទវ៉ាន់នេតដើរចូលទាត់ស្ដាំបាទទាត់ស្ដាំថែមទាត់ឆ្វេងអីអូយបាទរៀងឈឺជើងទាំងពីរបាទចាប់កាច់បោកឲ្យដួលដែរបាទបោកមកថឹងមកថឹងបាទរៀងអស់កម្លាំងដែរបាទទាំងអ្នកចាប់គេបោកក៏ដូចជាអ្នកដែលត្រូវបានគេបោកអស់កម្លាំងដូចគ្នាបាទលោកអញ្ញាកដាក៏ចំណាយកម្លាំងបន្តិចដែរបាទបាទលោកអញ្ញាកដាគាត់ចាស់ហើយក៏ប៉ុន្តែគាត់នៅតែមានកម្លាំងបាទក្នុងការកាត់ក្តីបាទចាប់ទឹកទី2បាទនេះជារូបភាពយឺតៗបាទកាលពីទឹកទី2កន្លងមកអូហូបាទឲ្យចូលមកបេះម្ដាយឆ្វេងបាទស្ទើរតែបាត់បង់ស្មារតីឯងបាទក៏មិនធ្វើដែរបាទទីបំផុតគឺអ្នកទាំងពីរតស៊ូគ្នាយ៉ាងស្វិតស្វាញបាទចាប់ទឹកបាទបាទជួយចូលរួមទឹកលើកស្ទួយផលិតផលខ្មែរយើងបាទ Boost Strong បាទគឺយើងទិញមកកំប៉ុងបាទន័យថាបងប្អូនជួយ1000រៀលបាទដល់ក្រុមគ្រួសារកងទ័ពរបួសហើយនិងពលីបាទបាទរីករាយទស្សនាការប្រកួតបន្តទៀតបាទចូលដល់ទឹកទី3បោកឲ្យដួលបាទពីកីឡាករបង្គោលខៀវនីវ៉ាន់ណេតបាទត្រូបពីលើចនប៊ុនថងបាទឥឡូវនេះគេងើបឡើងវិញបន្តការប្រកួតទៀតបាទវាយឆ្វេងម្ដាយទាត់ស្ដាំទាត់ឆ្វេងថែមរងជាប់ចូលចាប់អោបវិញម្ដងបាទកត្រាក់អុកចង្គង់កែងបុកចំក្បាលពីលើបាទលោកញ៉ាកដាក៏ចាប់ទាំងពីរញ៉ែជិះគ្នាសិនបាទបញ្ជាប្រកួតបន្តទៀតទាត់មកជើងឆ្វេងបាទភីមដើរចូលបាទទាត់មកជើងស្ដាំបាទបុតថងដាក់មកជើងស្ដាំទៀតនេះកែងអូយបាទឈឺជំនួសគាត់អើមកដៃស្ដាំវិញបាទលោកញ៉ាកដាក៏ស្រែកបាទស្ដាប់គាត់ផងបាទឡៃឆ្ងាញ់ដៃលោកគ្រូអើយបាទសភ័យទោសបាទប្រកួតបន្តទៀតបាទវាយឆ្វេងថែមស្ដាំបាទទាត់ឆ្វេងវាយស្ដាំថែមទៀតដើរចូលធាក់មកជើងស្ដាំបាទវាយឆ្វេងពីកីឡាករបង្គោលក្រហមបាទដើរចូលមកមួយមួយបាទវាយស្ដាំចូលពោះបាទបុនថងដើរចូលមកទៀតវាយស្ដាំគេចផុតបាទអុកកែក៏គេចផុតទៀតចង្គង់ស្ដាំបាទពីវ៉ាណេតបាទវ៉ាណេតដាក់ម្ដាយស្ដាំបាទធាក់មកជើងស្ដាំចំពោះបាទចលោគ្នាចុះឡើងបាទបាទសលឹងក្រោមតែបៃខាងលើបាទធាក់មកជើងស្ដាំបៃស្ដាំតែចិត្តនេះពីរកែបាទលោកញ៉ាកដាស្រែកតែឈប់បាទបកដាសងវាមកប្រកួតបន្តបាទធរៈវិលសម1នាទីជាងទៀតបាទចលោគ្នាចោះឡើងបៃស្ដាំបាទវាយគាត់យាដៃវាយត្រូវតែម្ដងបាទចលោចឡើងទៀតបាទបៃស្ដាំម្ដាយបាទយាវាយត្រូវដូចគ្នាបាទអត់មានចលោអត់មានចលោឆ្វេងបៃស្ដាំអីទេបាទបាទធាក់មកជើងស្ដាំចាប់ជើងបានទាត់មកជើងស្ដាំអីយកបាទរៀងហើយចង់ដួលថែមស្ដាំមួយទៀតថែមឆ្វេងវិញបាទចូលចាប់កាច់លោកញ៉ាកដាក៏ចាប់គាត់បាទសម្រួលទាំងពីរមកដាសងវៀនបាទបញ្ជាប្រគួតម្ដងទៀតបាទចលោនេះចោះឡើងបាទដាក់ម្ដាយស្ដាំចំមុខព្យាយាមចាប់កាច់បោកឲ្យដួលបាទទឹកទី3នេះរៀងថមថយធម្មពលតិចបាទសម្រាប់កីឡាករទាំងពីររូបបាទវាយឆ្វេងថែមស្ដាំដល់ចូលវាយស្ដាំថែមចូលទៀតវាយឆ្វេងថែមស្ដាំបាទវាយឆ្វេងអាយ៉ូហើយស្ដាំម្ដាយបាទចង់ផ្ងាកតែមិនដួលអត់អីបាទកម្លាំងគាត់នៅរឹងបាទកម្លាំងបម4បាទសង្ស័យដែរបើកម្លាំងដល់ប៊ូស្រងក៏មិនដឹងបាទវាយឆ្វេងថែមស្ដាំទាត់ឆ្វេងមកជើងវាយឆ្វេងចូលគុំជាបាទសូមកុំភ្លេចបងប្អូនបាទគ្រប់គ្រងផលិតផលជាតិរបស់យើងបាទធ្វើឲ្យយើងមានកំណើនសេដ្ឋកិច្ចឡើងវិញតបជង្គង់ស្ដាំបាទ ទឹកទី3ត្រូវបានបញ្ចប់ ទឹកទី3បាទល្អមើលទេបងប្អូនបាទតែសង្ស័យមិនស្មើគ្នាទេទៅបាទបាទនេះជាភាពយឺតបាទរបស់អ្នកទាំងពីរណែអុកពីកែពីរកែហេង បាទលោកញ៉ាកដាក៏ស្ទុះទៅចាប់បាទចាប់ជើងបានត្រង់នេះដាក់មកជើងស្ដាំបាទមកជើងស្ដាំត្រង់នេះសំណំមែនតើបាទតែកីឡាករបង្គោលខៀវបាទគាត់ប្រើក្បាច់រ៉ាបដោយតាមខ្យល់បាទ គូនេះមើលគ្នាក្រុមនឹងជាទីមេត្រីទស្សនាការប្រកួតគូអន្តរជាតិ13ទឹកទេបាទអាហាតវ៉ាស្កាយ៉ានបាទកីឡាករបង្គោលខៀវរីឯបង្គោលក្រហមឡុងសំណាងបាទតែឈ្មោះពិតរបស់គាត់គឺសែមណាងបាទចឹងហៅឡុងសំណាងដែរបាទបងប្អូនងាយចំណាំជាងតស្ដាំរបស់អាហាតឆ្វេងទាត់ក្រោមអាយយបាទនេះទាត់ប៉ះអ្នកផ្កែជើងដែរបាទឡុងសំណាងនេះក្រោយទៅ20000សុខហុចឡាវចត្រាកម្រមានកីឡាករណាទាត់គាត់ឲ្យខូចជើងណាបាទធាក់ឆ្វេងរបស់អាហាតមើលចោះបាទកំណាប់ដៃសាច់ទុំរបស់បង្គោលខៀវនេះក៏មិនធម្មតាដែរធាក់ឆ្វេងកុំឲ្យចូលគៀធាក់ស្ដាំបាទចេះដូចគ្នាទាត់ក្រោមរបស់បាទអាហាតបាទស្កាយ៉ានអូយបាទដៃលឿនជើងលឿនយើងមើលអេឡង់របស់កីឡាករបង្គោលខៀវនេះតែក៏តំណងអូយយឆ្វេងបាទឆ្វេងរបស់លងសំណាងមួយជើងឆ្វេងនេះស្អាតមែនទែនបាទសំអឿនសុផាច្បាស់ជាបាទចាំមិនភ្លេចទេបាទក្នុងការប៉ះគ្នាជាមួយនឹងដៃគូរបស់លងសំណាងតតឆ្វេងលងសំណាងរៀនផ្ចង់តិចបាទរៀនផ្ចង់តិចនៅក្នុងការប្រកួតនេះបាទខុសពីការប្រកួតមុនមុនតស្ដាំមួយជើងលងសំណាងចេញបានលឿនជាងឆ្វេងរបស់អាហាតវ៉ាស្កាយ៉ានតស្ដាំរបស់អាហាតទល់ដៃតឆ្វេងអូយយបាទតស្ដាំបាទម្នាក់មួយជើងតែលងសំណាងគាត់តតបានលឿនជាងជង្គង់ស្ដាំរបស់កីឡាករបង្គោលខៀវបាទទំនងណាស់បាទទំនងណាស់ជង្គង់ឆ្វេងរបស់លងសំណាងអូយអាបាទដល់កន្លែងកលៈរបស់លងសំណាងឲ្យឆ្វេងបាទឆ្វេងហើយក៏ចាប់កាច់មូលទៅមកលោកកញ្ញាកដាលបាទសេរីចាស់គឺលោកគ្រូឡៅស៊ីណាតចាប់និយាយទាំងពីរបាទសេរីតឡោការពារសិនលោកកញ្ញាកដាលប្រាប់ដែរបាទចូលអោបនេះមិនចូលអោបប៉ះអ្នកធម្មតាចូលអោបប៉ះអ្នកលេងជង្គង់អេមិនធម្មតាទេបាទសម្រាប់អាហារបាទស្កាយ៉ាត់តឆ្វេងបាំងជាប់តឆ្វេងបាំងជាប់របស់បាទលោកសំណាងតស្ដាំតឆ្វេងអូយបាទក្នុងដៃយេសូលោកសំណាងញញឹមញញឹមបាទដោយសារតែបិទជាប់ដេប្លាសេមកឆ្វេងរៀងតាមចង្វាក់តាមក្បួនមួយមួយតឆ្វេងតឆ្វេងហើយក៏តឆ្វេងតលើតក្រោមអូយបើជើងនេះលាន់ណាស់ចុងទឹកទី1 ចាប់ទឹកទី1 បាទទស្សនិកជនបាទស្វាគមន៍មកកាន់ការប្រកួតជាបន្តទៀតបាទបង្គោលក្រហមឡុងសំណាងបាទធាក់ស្ដាំរបស់អាហាតអូយបាទដើរចូលសម្លឹងហើយក៏របងប្រចាំឆ្វេងតស្ដាំឡុងសំណាងដើរចូលជាបន្តលោកកញ្ញាកដាលឡាវស៊ីណាតក៏ធ្វើកាយវិការថាបុកមកអូយបាទមិនធម្មតាទេបាទធាក់ឆ្វេងធាក់ឆ្វេងហើយក៏របងប្រចាំឆ្វេងរបស់អាហាតដើរចូលធាក់ឆ្វេងមួយជើងទៀតបាទទាត់ក្រោមបាទឡុងសំណាងរៀងប្រយ័ត្នតិចបាទដោយសារតែដៃជើងធំធំមែនទែនបាទរបស់កីឡាករអ៊ីរ៉ង់បាទឡុងសំណាងតស្ដាំអូយបាទឆ្វេងស្ដាំឆ្វេងស្ដាំណែនបាទចូលពូទឹករបងប្រចាំឆ្វេងស្ដាំរបស់ឡុងសំណាងតស្ដាំរបស់អាហាតឆ្វេងស្ដាំចូលពូណែនមួយទៀតអូយបាទដៃរបស់កីឡាករអ៊ីរ៉ង់នោះនេះលឿនមែនទែនជង្គង់ស្ដាំមិនធម្មតាក៏ចាក់ជង្គង់ជង្គង់ឆ្វេងជង្គង់ស្ដាំរបស់អាហាតវ៉ាស្កាយ៉ានបាទជង្គង់ឆ្វេងជង្គង់ប៉ះជង្គង់កែងប៉ះកែងដៃប៉ះដៃបាទនិយាយទៅកីឡាករអ៊ីរ៉ង់នេះក៏ចេះក្បាច់គុនខ្មែររបស់យើងច្រើនដែរបាទប្រដាល់សេរីអូជង្គង់ឆ្វេងណែនធាក់ឆ្វេងពីឡុងសំណាងទាត់ក្រោមរបស់អាហាតវ៉ាស្កាយ៉ានជង្គង់បោះណែនធាក់ស្ដាំទល់មួយទៀតបាទរបងប្រចាំឆ្វេងនេះបាទម៉ាត់ចូលពេញពេញធាក់ឆ្វេងទាត់ស្ដាំបាទអាហាតវ៉ាស្កាយ៉ានរៀបស្ទើរតតលើបន្តិចទេបាទក្រៅពីនេះគឺប្រហាក់ប្រហែលទៅឡុងឡុងសំណាងទាត់ស្ដាំបានជាប់ទាត់ក្រោមមិនត្រូវវាយចូលដងខ្លួនបាទសាច់ដុំធំធំសាច់ដុំធំធំបោះជង្គង់ស្ដាំពីឡុងសំណាងចាប់កាច់អត់ទៅទេបាទយ៉ាងណាមិនក៏កាច់តទៅដួលតឆ្វេងចាប់ជើងបានដល់ស្ដាំអូយបាទដូចវាយដុំថ្មអញ្ចឹងបាទវាយអត់ទៅទេដៃឡុងសំណាងបាទតតែប្រើផ្លែហើយតាមើលឡុងសំណាងតតែប្រើផ្លែហើយបាទបើថាដៃវាយល្មមល្មមមិនកើទេបាទនេះថយបន្តិចដៃគូគាត់មុនមុនដូចជាឆ្លងមិនផុតទឹក5ទេបាទតែថ្ងៃនេះវាយ3ទឹកអូយវាយចូលដងខ្លួនឆ្វេ ឆ្វេងរបស់អាហារបោះជង្គង់របស់ឡុងសំណាងឡុងសំណាងរៀងថយបន្តិចសិនរៀងថយតិចសិនអាយ៉ាអាយ៉ាដេញសូវស្រួលធាក់ទល់ឆ្វេងធាក់ស្ដាំរបស់អាហាដល់ស្ដាំពីឡុងសំណាងតនក្រោមបាទធាក់ស្ដាំមួយជើងតស្ដាំទៅមកតស្ដាំបាទឆ្វេងស្ដាំជង្គង់ឆ្វេងណែនពីឡុងសំណាងល្អមែនទេជង្គង់បោះចប់ទឹកទី2 ចប់ទឹកទី បាទ 2 ទស្សនិកជនស្វាគមន៍មកកាន់ការប្រកួតទឹកទី3 Final Round បាទទឹកផ្ដាច់ប្រត់តាក់ស្ដាំដល់ស្ដាំឆ្វេងស្ដាំតឆ្វេងមួយទៀតរបស់ឡុងសំណាងអូយបាទតស្ដាំមករបស់បាទអាហាររបស់សកាយ៉ានរបស់ប្រចាំឆ្វេងដល់ចុះតឆ្វេងមួយជើងទៀតល្អមែនទេតស្ដាំតស្ដាំហើយក៏ក៏ចលោញាក់ញាក់ញាក់បន្តិចណានៅក្នុងការចេញអាវុធដោយប្រុងប្រយ័ត្នរបស់កីឡាកុំកុយតឆ្វេងមួយជើងណែតស្ដាំមួយបាទចូលប្រអប់ដៃបាទកិច្ចផុតរហ័សដូចគ្នាបើទោះបីជាមានរាងធំតែមែនតែការបំលាស់ទីរបស់កីឡាករបង្គោលខៀវរូបនេះលឿនមែនទែនបាទជាពិសេសកំដាប់ដៃលងសំណាងដេញលងសំណាងដេញទាត់ស្ដាំចាប់ជើងបានដល់ស្ដាំទាត់ឆ្វេងមួយទៀតបាំងជាប់អូយបាទទាត់ស្ដាំរបស់អាហិតទាត់ស្ដាំថយផុតអូយបាទលឿនណាស់ដល់ឆ្វេងចូលល្អរងអូយបាទលុកឆ្វេងលុកឆ្វេងទាត់ស្ដាំរបស់អាហិតឆ្វេងទាត់ក្រោមមកយើងទៀតលឿនណាស់បាទលឿនណាស់ទល់ដៃទល់ដៃទាត់ស្ដាំអូយយបាទរឿងចង់ទាញទាត់ស្ដាំរបស់ឡុងសំណាងសងទៅវិញធាក់ឆ្វេងបាទថ្ងៃនេះ3គូបាទសុទ្ធតែពេញទឹកល្អណាស់បាទពេញទឹកល្អណាស់ដើរឆ្វេងម្នាក់ដើរម្នាក់ទាត់របស់អាហារវ៉ាសកាយ៉ានឡុងសំណាងរៀងដកថយតិចសិនអាมันមានអ្នកចូលដូចគ្នាបើថាចូលចូលដូចគ្នាអត់អត់ដូចគ្នាទាត់ស្ដាំមកជើងបែកខ្សែនេះបាទបងប្អូនឆ្នាំនិយាយថាទាត់បែកខ្សែទាត់បែកខ្សែមកមកជើងមកជើងរបស់ឡុងសំណាងនិយាយថាឆ្ងាញ់ដូចពូស្រងយ៉ាងបងប្អូនហើយបាទឆ្វេងស្ដាំរបស់អាហារនេះក៏ឆ្ងាញ់មិនចាញ់ពូស្រងដែរឆ្ងាញ់ជាតិដូចគ្នាដើរចូលពីឡុងសំណាងឡុងសំណាងក៏លោតលោតដើម្បីនៅក្នុងការដកចោលតិចដែរបាទនៅសល់1នាទីបាទបាទបើថាវាយ3ទឹកចាស់ហើយបាទរៀងអស់កម្លាំងអីបាទចុះពីសងវៀនដាក់ពូស្រងមកកំប៉ុងទៅបាទកម្លាំងមានមកវិញហើយបាទជាពិសេសកីឡាករវាយវិលជុំនេះបាទចប់ជុំទី1បាទបានពូស្រងមកកំប៉ុងនេះមកគឺអូយបាទកម្លាំង power នឹងគឺមកវិញច្រើនឆ្វេងរបស់អាហារចូលពេញល្អណាស់បាទឡុងសំណាងក៏មិនជាចូលពេកដែរបាទដោយសារតែការឃុំការបិទរបស់កីឡាករអ៊ីរ៉ង់ល្អថយថយអ្នកដើរស្ដាំអូយយបាទគូនេះបីទឹកនេះដូចជាមិនមានណាលើខ្មាស់គ្នាសោះបាទតោះស្ដាំអាហារធ្វើឲ្យឡុងសំណាងតន់កើតទេបាទឡុងសំណាងក៏មិនតន់ធ្វើឲ្យអាហារនឹងបាទចេញអាការៈអីដែរទាត់ឆ្វេងអូយបាទនេះបានថាឡុងសំណាងគាត់ប្រយ័ត្នណាបាទគាត់ប្រយ័ត្នណាបាទគាត់ខ្លាចអាហារនឹងគាត់ត្រង់ ចប់ទឹកទី3 ចប់ទឹកទី3បាទ បង្គោលខៀវអាហាតវ៉ាកាយ៉ាន ទឹកទី1 round 1បាទសូមសម្លេងគាំទ្រមួយបាទហើយនេះឈានចូលដល់ការប្រកួតទឹកមួយស្វាគមន៍កណ្ដាប់ដៃឆ្វេងរបស់ធារាបាទវាយលក្ខណៈរុំបបរឆៅបាទបាទទឹកមួយស្ដាំម្ដាយរបស់កីឡាករបាទ Roland បាទ Roland ទាត់ក្រោយរបស់ Roland ធីរាចឡោទឹកមួយបាទធាស្ដាំមួយរបស់ Roland ចឡោបាទទឹកមួយទៅចាក់ក្រោមមួយជើងទៀតរបស់ Roland ធីរាអត់ទាន់ទេបាទមួយមួយបាទអត់ទាន់ប្រកបអីយ៉ាបាទវិវត្តកតុយមួយបាទមិនចំគោលដៅទេកិច្ចផុតពីធីរាចាក់ក្រោមមួយជើងរបស់ធីរាបាទ Roseland ព្យាយាមដើរចូលគៀបដែរបាទលុកឆ្វេងម្ដាយមួយចូលធុងស៊ុបអូហូយបាទអត់អីទេសម្រាប់ធីរាអត់ទាន់ឈឺទេប៉ុណ្ណឹងធាស្ដាំមួយជើងរបស់ Roseland Roseland ថយ ឆ្វេងម្ដាយរ៉ូស្លែនធីរ៉ាតាមខៅឆ្វេងនេះមិនដល់នេះឆ្នាំម្ដាយរបស់ធីរ៉ានេះម្ដាយនេះជុកគុំស្គៀបណែនមែនទេអូហូយបាទអូយម្ដាយនេះអត់ដាច់ពុកមាត់ពុកមាត់ច្រើនបាទឆ្វេងអូយបាទស្ដាំទាត់ឆ្វេងមួយជើងផ្ទុះសមុទ្ររបស់រ៉ូស្លែនចាធីរ៉ាទាត់ឆ្វេងមួយចាន់ចាប់គាត់មកឆ្វេងខារបស់ប្រច័នអូហូយទាញមកក្រោមតែអត់អីទេធីរ៉ាញញឹមខ្ជិបបាទថាអត់អីទេបាទប៉ុណ្ណេះបាទមានតែខ្លាំងជាងនឹងទៀតទេបាទរ៉ូស្លែននៅមានទៀតនៅមានទៀតបាទអូយទឹកទី1នៅមិននាទីចុងក្រោយឆ្វេងម្ដាយបាទលុកពីរ៉ូស្លែនលុកឆ្វេងសងអាយ៉ាអាយ៉ាចូលកន្លែងណាអូយបាទ បកស1 2 បាទ 3 ចូល 4 5 6 7 8 9 10 អូយបាទចូលបាទសោកស្ដាយមែនទែនបងប្អូនបាទចាំមើលរូបភាពយឺតៗបាទប្រិយមិត្តចូលកន្លែងណាបាទបាទលឿនមែនត្រែនបាទត្រឹមតែដើមទឹកចាំមើលបាទកន្លែងនេះលុកឆ្វេងបាទអានេះទៅតាមខោឆ្វេងអ៊ូតឆ្វេងមួយចូលបាទចូលភ្នែកបាទបាទនេះតាមខោវេងនេះសងឆ្វេងមួយមកបាទចូលភ្នែកខាងស្ដាំបាទមើលកន្លែងនេះម្ដងទៀតប្រិយមិត្តនេះនេះមកដៃបាទចូលភ្នែកខាងស្ដាំមែនប្រិយមិត្តនេះពេញបាទនេះបាទអូយបាទនេះច្បាស់តែម្ដងប្រិយមិត្ត បាទនេះជាការប្រកួតលក្ខណៈអំបោះឆៅបាទបាទពេលខ្លះបាទចំកន្លែងណាផ្សេងអាចស៊ូបានបាទតែបើចំកន្លែងភ្នែកនេះគឺពិបាក ពិបាកបាទព្រោះ ណាចំឲ្យពិបាកមើលទៀតបាទបាទកង់ធម្មតាបាទគឺអាចបាទលោកក្រុមគ្រូពេទ្យបាទកំពុងតែជួយបាទពិនិត្យបាទទៅលើបាទរបួសរបស់ធឿនធីរ៉ាបាទ បាទ បាទនេះបាទគាត់ព្យាយាមបាទញុះបាទគឺបាយតិចដែរទេប៉ុន្តែបោះឆៅឲ្យចំកន្លែងសំខាន់ទៀតបាទគឺភ្នែក បាទកន្លែងនេះធីរ៉ាខាវតែថយផុតលុកឲ្យឆ្វេងមកចូលផ្លាប់បាទភ្នែកខាងស្ដាំ បាទគឺលុកឆ្វេងដូចគ្នាបាទយើងលុកឆ្វេងក្រោមបាទគេលុកឆ្វេងលើបាទបាទចូលរួមសោកស្ដាយបាទសម្រាប់ធឿនធីរ៉ាបាទនេះអាចជាលើកទី1សម្រាប់ធឿនធីរ៉ាក្នុងមួយរយៈចុងក្រោយនេះបាទ បាទ បាទធឿនធីរ៉ាមកមួយរយៈចុងក្រោយនេះទទួលបានជោគជ័យច្រើនបាទមិនថាការប្រកួតបាទអំបោះឆៅការប្រកួតលក្ខណៈ X-Men និងការប្រកួតព្រឹត្តិការណ៍ធំធំបាទគឺគាត់តែងតែទទួលបានជោគ បាន ជ័យច្រើន ជ័យឈ្នះ បាទប្រិមិត្តទស្សនិកជនជាទីមេត្រីសម្រាប់លទ្ធផលជាផ្លូវការបាទជូនទៅខាងគណៈកម្មការរបស់សហព័ន្ធធ្វើការប្រកាសជូនបងប្អូនបាទ បាទសូមអរគុណកីឡាករបង្គោលខៀវរុស្លានណាហ្គីយ៉ាអេហ្សេបេសងទទួលមកជ័យជំនះដោយវាយកីឡាករបង្គោលក្រហមឲ្យបោះបង់ការប្រកួតនៅក្នុងទឹកទី1 បាទអបអរសាទរដល់បង្គោលខៀវរុស្លានណាហ្គីយ៉ា ទឹកទី1 round 1 បាទគូទី1ទឹកទី1បង្គោលក្រហមយេនឌីណាបង្គោលខៀវខានូបាទបងប្អូនឃើញបាត់ពិសោធន៍តិចបាទកំអានមើលស្រាលបាទក្រៅពីអានេះគេហៅថាបដាល់សេរីបាទក្រៅពីបដាល់សេរីគេប្រកួតលក្ខណៈ kick boxing គេប្រកួតលក្ខណៈពាក់កណ្ដាលអាជីពច្រើនអធិឆ្វេងរបស់យេនីណាបាទស្លាប់លឿនបានសល់កម្លាំងច្រើនប្រកួតវគ្គផ្ដាច់ព្រាត់បាទទាត់ឆ្វេងរបស់កីឡាករអាសាបៃសង់អត់ដល់ទេក៏ចលោទាត់ឆ្វេងរបស់យេនីណាឆ្វេងសងឆ្វេងទៅវិញបាទម្នាក់មួយដូរទៅដូរមកលេងជើងសិនច ចលោឆ្វេងទាត់ស្ដាំអត់ទាន់ដល់ទេទាត់ស្ដាំរបស់ឌីណាផាក់ឆ្វេងមួយទៀតចូលពោះស្ទុះចូលអ្វីទាត់អត់ទាន់ត្រូវបីជើងអត់ទាន់ដល់ទេអើចូលតិចតិចឌីណាព្យាយាមបាទសម្លឹងមើលចន្លោះប្រហោងចលោឆ្វេងពីកីឡាករបង្គោលខៀវទាត់ទៅទាត់សងវិញអាយ៉ាឆ្វេងស្ដាំទៅលើឌីណាទាត់ឆ្វេងសងពីយេនីណាទាត់ឆ្វេងថែមទៅទៀតរបស់យេនីណាធាក់ឆ្វេងឲ្យដល់ចូលតែការនោះបាទនៅតែដល់ចូលទាត់ឆ្វេងបាញ់ស្ដាំលើឌីណាទាត់ឆ្វេងថែមទៅទៀតចាប់ជើងទាត់ក្រោមពីឌីណាទាត់ឆ្វេងទាត់ឆ្វេងរបស់ឌីណាទាត់ឆ្វេងបាញ់ស្ដាំសងឆ្វេងស្ដាំខាងក្រោមជង្គង់ជង្គង់របស់ឌីណាកាច់កែងស្ដាំរបស់ឌីណាអាកានោះថាហាមវាយពីក្រោយឌីណាថាវាយចំហៀងទេទាត់ឆ្វេងចូលចុងដៃអត់ចលោឆ្វេងទាត់ឆ្វេងទាត់ស្ដាំខោទាត់ស្ដាំសពីឌីណាទាត់ឆ្វេងទៅវិញអបាត់កែងឆ្វេងរបស់ឌីណាលផុតជ្រែកចាក់ជង្គង់ឆ្វេងថែមជង្គង់ស្ដាំជង្គង់ស្ដាំសងកែងស្ដាំរបស់ឌីណាព្យាយាមរមួលដោះបានអត់ជង្គង់ឆ្វេងជង្គង់ឆ្វេងកែងស្ដាំរបស់ឌីណាជង្គង់ឆ្វេងរបស់ឌីណាជង្គង់ឆ្វេងរបស់ឌីណាអូយ យុទ្ធរខណ1 2 បាទលោកអញ្ញាកដាលធ្វើការរាប់ទៅហើយ 4 5 6 7 8ប្រគួតបន្ត continue 8អាចបន្តការប្រកួតបានកាលនោះមិញថាបាទត្រូវផ្ដាប់ការពារតែលោកកញ្ញាថាថាមិនឃើញផ្ដាប់ការពារជង្គង់ឆ្វេងពីរជង្គង់ អូស continue 1 រាប់ជាលើកទី2 3 3 4 4 5 5 6 6 7 8 8វាយបាន ច អត់ ប់ទឹកទី1 and អាច now បន្ត round ការប្រកួត 1 បានបាននឹងកីឡាករកានូសបាទរបស់អាសាបេយ៉ង់បាទនេះរូបភាពយឺតការប្រកួតទឹកទី1បាញ់មិញបាទយេឌីណាបាទលេងកែងផងជង្គង់ផងបាទធ្វើឲ្យលោកកញ្ញាក្តារបាទរាប់ទៅលើបុគ្គលខៀវបាទ2ដងបាទលើកទី1ថាចំប្រដាប់ការពារតែពេលលើកទី2លែងបកែករួចហើយរាប់ដល់8 2 បាទទឹកទី2អរគុណដល់ Boost Strong បាទ Boost Strong គឺជាផលិតផលខ្មែរពិតពិតដូចចាប់ដើមទឹក2នេះមកភ្លាមបាទ One យេឌីណាបាទកម្លាំង Two បាទបុកផ្ដាច់តែម្ដងបាទ Three កម្លាំងដូច Boost Strong 4 5 6 7 8 9 បាទបែកភាពឡើងទៅកាន់វគ្គផ្ដាច់ព្រាត់មួយរូបទៅហើយបាទគឺកីឡាករគុណខ្មែរអសាទរដល់បង្គោលក្រហមយេឌីណាមួយបងប្អូនយើងចាំមើលតិចទៀតបាទដៃគូរបស់យេឌីណាបាទតើជាកីឡាកររូបណាបាទនេះរូបភាពយឺតៗបាទមួយជើងបាទឆ្អឹងជំនីបាទពីរជើងបីម្ដាយស្ដាំថែមឆ្វេងទាត់ផ្ដាច់យកតែម្ដងបាទពីយេនីប្រកាសជូនបងប្អូនបាទ បាទសូមអរគុណកីឡាករបង្គោលក្រហមយេនឌីណាកម្ពុជាទទួលបានជ័យជំនះដោយវាយកីឡាករបង្គោលខៀវមកពីប្រទេសអាហ្សេបៃយ៉ង់បោះបង់ការប្រកួតក្នុងទឹកទី2 round 1 បាទទស្សនិកជនមកទស្សនាការប្រកួតទឹកទី1 round 1ការប្រកួតមានចំនួន3ទឹកបាទអ្នកឈ្នះទៅប៉ះជាមួយនឹង Jendina ក្រហមគុណខ្មែរច័ន្ទប៊ុននឿនហើយខៀវកលាករភូមាមីយ៉ាន់ម៉ាបាទវេទិតមឿងបាទបាទមកជើងឆ្វេងរបស់ប៊ុននឿនល្អមែនទេកែងអូនក៏ដាប់ដៃស្ដាំរបស់ធីតមឿងបាទ ទាត់ឆ្វេងបាទរតាក់ជើងចោលព្យុះពីច័ន្ទបនឿនបាទខាងកលាករភូមិថាអត់បញ្ហាទេបាទនៅកម្លាំងជើងនៅស្រាលឡើយបាទអញ្ចឹងហូបជង្គង់មួយសិនណាបាទទាត់ស្ដាំពីកលាករភូមិវេទិតមឿងបនឿនមួយមួយយកយកឆ្វេងម្ដាយចំកដាលជើងជំនីកែងអូហូយជាតិដូចប៊ូស្រងបាទជង្គង់បាញ់បាញ់នេះបាទនិយាយពីជាតិជង្គង់មួយទៀតណែបកែអត់ឈឺបកែអត់ឈឺដាក់មកជង្គង់ទៀតបាទតែ3 4ជង្គង់អាចដែរណាបាទអែបើនិយាយទៅខាងភូមិរៀងឆ្អល់ដែរជង្គង់មួយទៀតមើលពីច័ន្ទនឿនបាទតែប្រយ័ត្នកដាប់ដៃគេកដាប់ដៃគេក៏មិនស្រាលដែរបាទបុនឿនទាត់ឆ្វេងមួយយកដៃរងជាប់ពីកីឡាករភូមិវេទិនមឿង ឆ្វេងម្ដាយពីទីតមឿងបាទប៊ុនហឿននៅតែមួយមួយពេលវេលានៅសល់1នាទីជាងទៀតបាទទីតមឿងថយទាត់ឆ្វេងមកជើងទៀតបាទជាប់ប្រាក់ទៀតជង្គង់មួយទៀតអាយ៉ាកែរបស់ប៊ុនហឿនអាយយបុកមកបាក់កណ្ដាប់ដៃស្ដាំវិញណែបាទចូលម្ដាយរបស់កលាករភូមិមាបាញ់មិញហ្នឹងក៏មិនស្រាលដែរបាទធាក់ឆ្វេងពីច័ន្ទប៊ុនហឿនធាក់ស្ដាំមួយទៀតប៊ុនហឿននៅដើរចូលធាក់ស្ដាំមួយទៀតធីតមឿងថយកពើមើលចម្លោះខ្វះខាតលុកស្ដាំម្ដាយសតជ័យមួយល្អមែនទែនពីធីតមឿងបោះជង្គង់ពីច័ន្ទប៊ុនហឿនលុកឆ្វេងជង្គង់ច័ន្ទប៊ុនហឿនបាទច័ន្ទប៊ុនហឿនប្រើជង្គង់ច្រើននៅនឹងរទះជើងរបស់ខ្លួនព្យាយាមទាត់ចូលកញ្ចឹងករបស់កលាករភូមិឆ្វេងរបស់ប៊ុនហឿនប៊ុនហឿនប៊ុនហឿនប្រុងផ្ដាច់ទឹកមួយឬយ៉ាងម៉េចឆ្វេងមួយទៀតរបស់ប៊ុនហឿនបាទធីតមឿងនៅតែងួរក្បាលដល់អត់អីទេបាទថយទាត់សងវិញពីបាទធីតមឿងភូមិឆ្វេងមួយវាយចូលធំសុំណែនណាស់បាទអូយជាតិដូចពូស្រមម្ដាយម្ដាយត្រាក់ស្ដាំមកជើងរបស់ប៊ុនហឿនប៊ុនហឿនបោះជំនាញដល់ចូលទៀតធីតមឿងថយចិត្តអស់ពេលវេលាហើយសម្រាប់ទឹកទី1ត្រាក់ស្ដាំមកជើងរបស់ប៊ុនហឿនប៊ុនហឿនត្រាក់ឆ្វេងក្តាប់ដៃឆ្វេងរបស់ប៊ុនហឿនម៉ាត់ឆ្វេងមួយជុំគុំធៀមពេញមែនទែនបាទអត់បញ្ហាទៀតសម្រាប់ភូមិស្ដាំឆ្វេងចូលធំសុំទៀតអូយណែបាទពុតជាណែនពុតជាអូឆ្វេងមួយទៀតអីយចាប់ផ្ដើមរៀងចេញអាការអត់ស្រួលទេប៉ុន្តែមិនទាន់អីទេអាយ៉ាខាងភូមិទៀតមើលព្យាយាមប្រើកាយនៅទាត់ស្ដាំបញ្ជើរបស់ ចប់ទឹកទី1 and ទី1បាទនេះគិនប៊ុនហឿនព្យាយាមប្រើកែងហើយក៏ព្យាយាមទាត់ដែរបាទទាត់ចូលធ្ងន់ធ្ងន់ប៉ុន្តែកលាករភូមិនេះសឿងមែនទែនជង្គង់មួយទៀតក្តាប់ដៃស្ដាំមួយម៉ាត់ចូលពេញមែនទែនពិតជាតាន់មែនបាទនេះឆ្វេងទៀត 2 ទឹកទី2 round 2បាទកលាករភូមិនេះហើយបាទធ្វើឲ្យផលសុភ័ណ្ឌបាទចង់ខូចកែងបាទវាយកែងចូលផ្ទៃមុខអត់ទៅទេបាទបាទធម្មតាទេមុខគាត់តាន់មែនទែនចឹងឥឡូវមកទស្សនាបាទអផលសុភ័ណ្ឌវាយមកទៅចាំមើលច័ន្ទមកនឿនវិញមើលទៅមកទៅបាទទុកឲ្យច័ន្ទមកនឿនអ្នកស្រេម្ដងប៉ុន្តែក៏ប្រយ័ត្នដែរដៃគេធ្ងន់ណាស់ណាបាទឆ្វេងស្ដាំរបស់ច័ន្ទនឿនអូប៊ុននឿនអត់វាយមុខទេច័ន្ទប៊ុននឿនព្យាយាមវាយធំសុបបាទខេងលោអាចផ្លាត់អីចុកអីទៅណាបាទអ្នកឈ្នះឡើងទៅជួបយេនីណាវគ្គផ្ដាច់ព្រាត់ទៅដល់ពៀនព័រមែនតរមែនពីរដៃរបស់ប៊ុននឿនបាទធីតមឿងនៅតែញញឹមទទួលស្គាល់ថាក្តាប់ដៃច័ន្ទប៊ុននឿនមិនទាន់ធ្ងន់ទេមិនទាន់ធ្ងន់ទេមានអាធ្ងន់ទៀតទេជននេះមើលដាក់ឆ្វេងមួយទៀតអូយជាតិណាលោកអើយបាទជាតិដូចប៊ូស្រងយ៉ាងណាស្ដាំម្ដាយរបស់ធីតមឿងសងវិញភ្លាមភ្លាមច័ន្ទប៊ុននឿននៅតែសម្រុកបោះជំនាញចូលឆ្វេងចូលស្ដាំម្ដាយរបស់ធីតមឿងអីយ៉ាអូយប្រយ័ត្នប្រយែងទាត់ឆ្វេងរបស់ប៊ុននឿនធីតមឿងលើកដៃថាអត់បញ្ហាទាត់ឆ្វេងយកដៃរាប់ជាប់ទៀតពីធីតមឿងធីតមឿងធីតមឿងប៊ុននឿនលុកឆ្វេងលុកឆ្វេងសងអីយ៉ាអីយ៉ាធីតមឿងចាប់ផ្ដើមប្រាំងអដាប់ដៃធ្ងន់ហើយបោះជង្គង់ឆ្វេងរបស់ច័ន្ទមឿនទាត់ឆ្វេងមកជើងទៀតលើកដៃថាអត់អីទៀតបាទឆ្វេងម្ដាយរបស់ធីតមឿងស្ដាំម្ដាយសងវិញអីយ៉ាចាប់ផ្ដើមវាយធំសុំរបស់ច័ន្ទមឿនវិញហើយបាទតបមាត់ឆ្វេងទាត់គួយចូលកនណែនអូយប៉ុន្តែធីតមឿងនេះស្វាត់ពីរដៃអាយយសងមកវិញនេះក៏ជាតិដែរធ្ងន់ណាស់ឆ្វេងស្ដាំច័ន្ទមឿនច័ន្ទមឿនព្យាយាមបោះជង្គង់អាយយអាយ៉ាចូលពេញចឹងយនីបាទក្បែរធំសុំកាទៀវអូយឆ្វេងចលោប៊ុនឿនលោកឆ្វេងម៉ាត់ឆ្វេងមួយទៀតចូលទៀតបាទលើកដៃថាអត់អីទៀតអូយពិតជាតាន់មែនបាទកលាភពភូមិនេះបាទទៀតមើលស្ដាំម្ដាយចាប់គ្រាកជាប់ពីរចាត់ប៊ុនឿនធ្វើមិនចាំមើលបានជង្គង់អត់បាទលោកអញ្ញាកដាជួនសំណាងពុកឲ្យចាំមើលជង្គង់ឆ្វេងអាម៉េចអើយអូអត់អីទេអូយឃើញដួលស្មាគាត់ទៅអីបាទគាត់គឺមកវិញធម្មតាធម្មតាឆ្វេងម្ដាយរបស់ធីមឿងធីមឿងថយចាត់ប៊ុនឿនបុកសម្រុកហើយទឹកទី2ចិត្តដល់បញ្ចប់ហើយបាទលោកឆ្វេងម្ដាយទៀតរបស់ចាត់ប៊ុនឿនទឹកបុកមាំមួនមែនទេសម្រាប់ចាំនឿនកំពុងរកកន្លែងណែនឲ្យជាកន្លែងធ្វើឲ្យធីតមឿងស្លាប់នោះបាទធីតមឿងថាអូយជង្គង់ឆ្វេងកែកកែកឆក់ពីចាំនឿនជង្គង់ឆ្វេងជង្គង់ឆ្វេងចូលពេញកាច់ផ្ដួលទៅទាំងពីរនាក់តែម្ដងទឹកទី2ចិត្តបញ្ចប់ហើយបងប្អូនសូមសម្លេងហូជូនប៊ូស្រងមួយមើលអេកង្គង់មួយទៀតអូយបាទចូលច្រើនជង្គង់ណាស់សម្រាប់ធីតមឿងនៅធម្មតាអត់ទាន់អីទេប្រិមិត្តបាទទាត់ស្ដាំមកជើរបស់ធីតមឿង ចប់ទឹកទី2 and of round 2 បាទនេះកណ្ដាប់ដៃរបស់ច័ន្ទប៊ុនហឿនបាទនិយាយទៅច័ន្ទប៊ុនហឿនព្យាយាមវាយបាទពោះទឹករបស់កីឡាករភូមាច្រើនសូម្បីតែជង្គង់ក៏បោះចូលពេញពេញបាទគឺគាត់តាន់មែនបាទកីឡាករភូមានេះបាទសូម្បីតែផលសុភ័ណ្ឌក៏ស្គាល់កីឡាករភូមាដែរបាទស្វិតណាស់បាទចាំមើលថាព្រាត់ឲ្យប្រិយមិត្ត Final Round សុំសំលេងហូមួយតើឆ្វេងរបស់ច័ន្ទប៊ុនហឿនដើមទឹកស្វាគមន៍កីឡាករភូមាវេធីតមឿងតែឆ្វេងរបស់ធីតមឿងទឹកទី3ហើយបាទអត់ទាន់ធ្វើបានជង្គង់របស់ច័ន្ទប៊ុនហឿនធីតមឿងមើលទៅសេរីដល់កណ្ដាប់ដៃទេហើយខាងយើងគឺច័ន្ទប៊ុនហឿនព្យាយាមប្រើជើងទាត់ឲ្យនឹងជង្គង់ច្រើនមែនទៅលើកីឡាករភូមាប៉ុន្តែអត់ទាន់ចេញអាការៈណាឈឺនៅឡើយទេកីឡាករភូមានេះគឺស្វិតមែនណាទឹកទី3ហើយឆ្វេងម្ដាយចូលធំសុំមួយទៀតហើយបាទអត់ទាន់អីទៀតបាទធម្មតាបាទម្ដាយម្ដាយធ្ងន់ធ្ងន់ដែរគាត់អត់មានអាការៈឈឺសោះកីឡាករភូមាបាទថយថយច័ន្ទប៊ុនហឿនទាត់ឆ្វេងមួយលុកឆ្វេងម្ដាយទៀតបាទធីតវេងធីតមឿងបាទក្តាប់ដៃសងឆ្វេងស្នាមដែរលោកទៀតម៉ាត់ឆ្វេងមួយទៀតចូលបាទធំសុំមួយទៀតអូយជង្គង់មួយទៀតអូយបាទអត់អីទៀតបាទធម្មតាម៉ាត់បោះជង្គង់របស់ប៊ុនហឿនមកក្តាប់ដៃខៅស្ដាំរបស់ធីតមឿងជង្គង់មួយទៀតរបស់ច័ន្ទប៊ុនហឿនលោកឆ្វេងម្ដាយរបស់ធីតមឿងសងកែងរបស់ច័ន្ទប៊ុនហឿនអាយ៉ាអាយ៉ាចាប់ដើមហើយបាទកែងរបស់ច័ន្ទប៊ុនហឿនក្តាប់ដៃជង្គង់ទាត់មកទៅមានតែកែងក្តាប់ដៃសងពីកីឡាករច័ន្ទប៊ុនហឿនជង្គង់របស់ច័ន្ទប៊ុនហឿនធីតមឿងលោកឆ្វេងម្ដាយអូហូយអត់ទាន់ឲ្យស្ដាប់ម្ដាយរបស់ច័ន្ទប៊ុនហឿនជង្គង់របស់ច័ន្ទប៊ុនហឿនទឹកទី3ពេលវេលានៅវែងឆ្ងាយដែរសម្រាប់កីឡាករទាំងពីរលោកស្ដាំម្ដាយទៀតច័ន្ទប៊ុនហឿនកាប់មកជើងឆ្វេងមួយព្យុះសមុទ្រអាយយគាត់ថាយកដៃមករ៉ាប់លឿនមែនទេបាទអត់ឲ្យចូលកទាន់ទេបាទហើយគាត់បាទញាក់មកញញឹមថាអត់ឈឺបាទចូលពេញពេញដែរបាទអត់អីធាក់ស្ដាំមកជើងរបស់ច័ន្ទប៊ុនហឿនធាក់ឆ្វេងសពីធីតមឿងកីឡាករភូមាឆ្វេងមួយទៀតរបស់ប៊ុនហឿនរបស់យើងស្ដាំមួយទៀតជាប់រាប៊ុនហឿនលោកឆ្វេងម្ដាយជង្គង់អីអូយកន្លែងនេះចូលពេញណាស់ជង្គង់សងពីធីតមឿង40វិនាទីចុងក្រោយអញ្ញាកដាបបែប្រកួតជាបន្តបាទអ្នកតែពីរអ្នកឈ្នះទៅជួបជេនីណាសោយពីក្រមួយពីច័ន្ទប៊ុនហឿនកណ្ដាប់ដៃស្ដាំទៀតរបស់ច័ន្ទប៊ុនហឿនជង្គង់មួយទៀតអាយយធាក់ស្ដាំមួយទៀតច័ន្ទប៊ុនហឿនធីតមឿងអត់មានអីតតឆ្វេងមួយទៀតបាទចូលមិនសូវចតដែរបាទចូលប៊ុនហឿនក្បងកបោះជង្គង់បាទចឹងចូលចូលថាគេវត្តវាយប្រយោលពីសម្រាប់ធីតមឿងកីឡាករភូមិស្ដាំឆ្វេងបាទចូលជង្គង់ចូលជង្គង់ហើយឆ្វេងស្ដាំរបស់ច័ន្ទប៊ុនហឿនទៀតបាទកែងកណ្ដាប់ដៃរបស់ធីតមឿងស្ដាំឆ្វេងម្ដាយសងវិញចូលពេញបាទ ចប់ទឹកទី3 វគ្គផ្ដាច់ព្រាត់ដើម្បីដណ្ដើមពាន Foreman Tournament បាទសុំសំលេងហើយម្ចាស់ឡានប៊ូស្រងចាន់លឿនមួយមកបងប្អូនសុំហៅឲ្យកីឡាករភូមិមួយដែរមកក្រហមឬខៀវ បាទในរូបភាពយឺតការប្រកួតបាទច័ន្ទប៊ុនហឿនអ្វីគាត់ស៊ូបាទស្វិតបាទធន់ល្អមែនតើបាទ បាទស្វិតដូចកស៊ូចឹង បាទធ្វើឲ្យច័ន្ទប៊ុនហឿនគាត់ចំណាយចំណាយកម្លាំងគួរសមដែរអញ្ចឹងតិចទៀតបងប្អូននឹងបានដឹងបាទថានរណាបាទនឹងឡើងទៅជួបជាមួយនឹងយេលីណា បាទ បាទអូបាទបងប្អូនចូលរួមច្រើនមែនតើបាទសម្រាប់ថ្ងៃនេះបាទបងប្អូនបាទត្រូវការ Boost Strong បាទ Gainsberg អីនៅតាមស្តង់មានបាទបងប្អូនបាទរង្វាន់នៅច្រើនបាទជាមួយនឹង Boost Strong បាទ Boost Strong តែងតែបង្កើតបាទព្រឹត្តិការណ៍គុណខ្មែរធំធំបាទដើម្បីឲ្យបងប្អូនបានចូលរួមទស្សនាបាទសប្បាយរីករាយបាទប្រិយមិត្តទស្សនិកជនជាទីមេត្រីបាទបីទឹកយ៉ាងស្វិតស្វាញលទ្ធផលបាទកីឡាករដែលត្រូវឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ជួបជាមួយនឹងយេនឌីណាជូនទៅខាងគណៈកម្មការធ្វើការប្រកាសជូនបងប្អូនបាទ បាទសូមអរគុណជាលទ្ធផលកីឡាករដែលទទួលជ័យជំនះនោះគឺកីឡាករបងកោ ក្រហមច័ន្ទប៊ុនហឿនកម្ពុជាឈ្នះកីឡាករបង្គោលខៀវមកពីប្រទេសមីយ៉ាន់ម៉ាដោយវិនទូអូន King of the Ring គុនខ្មែរគូទី3ដែលជាគូអន្តរជាតិគុនខ្មែរអំបោះឆៅមីយ៉ាន់ម៉ាអ៊ីរ៉ង់ទឹកទី1 round 1 បាទទឹកទី1មីយ៉ាន់ម៉ាប៉ាអេរ៉ង់ណាត់គ្នាមកវាយនៅបាទប្រទេសខ្មែរបាទគូនេះប្រើក្បាលបានបងប្អូនចូលចាប់គ្រាកចាក់ជង្គង់ចាក់ជង្គង់ទឹកមួយនេះបាទគ្រាកកវិលជង្គង់ពីកីឡាករអេរ៉ង់បាទអត់ហ៊ានហើបទេខ្លាចចូលក្បាល អកាច់គ្នាចាក់ជង្គង់ចាក់ជង្គង់បាទពីមហាមេតខេរីបាទព្យាយាមបាំងគ្រាកជាប់ជង្គង់ទៀតជង្គង់បាទមានសកម្មភាពបាទលោកកញ្ញាកដាក៏មិនទាន់ញែកដោយសារតែកីឡាករទាំងពីរបាទនៅបាទមានសកម្មភាពរេចរេឡើងនៅឡើយជង្គង់របស់កីឡាករអេរ៉ង់ចាក់ចូលច្រើនមែនទែនបាទនៅចំហៀងបាទចង្កេះខាងឆ្វេងរបស់កីឡាករមីយ៉ាន់ម៉ាចាប់ព្យាយាមសង្កត់បាទគ្រាកកជាប់ជង្គង់ស្ដាំជង្គង់ឆ្វេងសងជង្គង់ស្ដាំវិញជង្គង់ស្ដាំជង្គង់ស្ដាំបាទដាក់លក្ខណៈអំបោះឆៅបាទបាទពេលអត់វាយដៃមកលេជង្គង់បាទប្រយ័ត្នដៃដូចគ្នាជង្គង់ស្ដាំរបស់ Carry ជង្គង់ស្ដាំទៀតបាទអោបអលៈអោបអលៈបាទឥឡូវលោកញ៉ាំថាបានហើយអោបស្រឡាញ់គ្នាប៉ុណ្ណឹងបានហើយទំទឹកមួយឯងអទាត់ស្ដាំរបស់ម៉ាមេតខេរីបាទសូវ៉ាណារបស់មីយ៉ាន់ម៉ាព្យាយាមចូលគៀកអឆ្វេងខតាមមកទៀតបំលាស់ទីមកទាត់ឆ្វេងរបស់កីឡាករមីយ៉ាន់ម៉ាដល់ចូលទាត់ស្ដាំមួយទៀតបាទចូលគៀកទាត់ស្ដាំឆ្វេងសងវិញបាទទាត់ស្ដាំថយផុតដល់ចូលលូកឆ្វេងវាយស្ដាំសងអាយ៉ាយ៉ាយ៉ាចូលក្បាច់បាទចូលក្បាច់លិតពេលនេះបាទកុំថាថាកម្រុតបាទកុំថយឥឡូវខាងខាងខាងអេរ៉ង់នេះខ្លាំងដែរអចូលមកយ៉ាងបាទ2 3ដៃគ្រាកកជាប់តើដល់ឌឺបានវាយអត់ឌឺអត់វាយជង្គង់ស្ដាំអង្វល់ចាប់អង្វល់ឡើងព្យាយាមសង្កត់គ្រាជង្គង់ស្ដាំរបស់ Carry ជង្គង់ស្ដាំមួយទៀតតែភើតផុតជង្គង់ស្ដាំជង្គង់ស្ដាំជង្គង់ស្ដាំ4ជង្គង់5ជង្គង់6ជង្គង់កាច់បង្វិលគ្រាកកជាប់តែម្ដងទៅណាមរួចអោបអលៈអោបអលៈលោកកញ្ញាក្តាញ់ឯងហើយក៏សើច បង្គោលស New Draw Corner បាទលោកខាងមីយ៉ាន់ម៉ាបាត់ធ្លាក់ខ្សែ ប្រកួតបន្ត continue បាទលោកអាចបន្តការប្រកួតបានសល់វិនាទីចុងក្រោយក្នុងទឹកទី1អោបទៀតហើយគ្រាកគ្នាជាប់កាច់ដួលសង្កត់នៅពីលើ ចប់ទឹកទី1 and round 1 ជានឹងទៀតបាទពេលខ្លះយើងស្រែកគាត់ស្ដាប់អត់បានទេប៉ុន្តែបើហូគាត់ស្ដាប់បានបាទបាទនេះរូបភាពយឺតការប្រកួតទឹកទី1បាញ់មិញបាទដោយសារតែបាទគូនេះបាទប្រើទឹកទី2អរគុណដល់ Boot Strong រង្វាន់ចោតឆ្ងាញ់ជាងគេបាទរសជាតិដិតជ្រៅតែម្ដងបាទ Boot Strong បាទឆ្ងាញ់ទឹកទី2សម្រាប់កីឡាករទាំងពីរដល់ចូលឆ្វេងស្ដាំទាត់ឆ្វេងតាមទៀតវាយស្ដាំមកដល់លុកឆ្វេងសងជាយាមចាប់គ្រាកកជាប់លើកបាទសវណ្ណាបាទបកគលក្រមរបស់មីយ៉ាន់បាទទាត់ស្ដាំទាត់ឆ្វេងកិច្ចផុតចូលអាស្ដាំតាឆ្វេងផុតឆ្វេងរបស់កីឡាករអេរ៉ង់វិញទល់ដៃអុកកែឆ្វេងកែងស្ដាំបាទណាថាអត់ឈឺផងគាត់ក្តៅលក្ខជាតិតិចតិចនោះអត់ចូលបុកកែងឆ្វេងគ្រាកខាងក្រោមលើកបំបាអត់អីទេញែកវិញពីលោកកញ្ញាក្តៅផលសុផាតអត់ទាត់ស្ដាំខាងក្រោមវាយស្ដាំសងលផុតចាប់ចាក់ជង្គង់ស្ដាំងាកមួយមួយអត់ទាត់ឆ្វេងរបស់អាកោមីយ៉ាម៉ាទាត់ស្ដាំសងចូលចាប់ ចាប់អុកស្រាក់ដៃគ្នាស្រាក់ចុះស្រាក់ឡើងរូបកែងស្ដាំគ្រាកជាប់តែម្ដងកែងស្ដាំរបស់ម៉ាមេតបាទសូមអាណានៅតែថាអត់ឈឺកែងប៉ុណ្ណេះមិនឈឺទាត់បច្រាស់គ្នាបាទកន្លែងនេះបានឈឺតែឈឺខុសបច្ចេកទេសដើរចូលមួយមួយបីស្ដាំចូលមកអូយឆ្វេងមួយទៀតរបស់ម៉ាមេតអត់ឈឺទៀតអីបាទមិនឃើញរឿងឈឺដែរឥឡូវលៀនដាក់អត់ទូចូលអុកក្បាលប៉ុន្តែអត់ដល់ទេតាមទៅទៀតចលោឆ្វេងចូលស្ដាំរបស់ម៉ាមេតអូយបីស្ដាំមួយទៀតឆ្វេងជង្គង់ស្ដាំរបស់ម៉ាមេតម៉ាមេតការីមកបាត់ដៃបាញ់បីឡើងបែកឈាមតែម្ដងមកកម្លាំងដៃខ្លាំងបាទដូចញ៉ាំពូស្រងដតឆ្វេងមួយអឆ្វេងស្ដាំកិច្ចផុតដើរចូលមួយមួយដើរចូលមួយមួយបាទលោកហត់ហូមកបាត់មិនដឹងថាហូខាងណាទេបាទអត់ឃើញស្នាមរបួសបាទទាត់មួយចូលទៀតទាត់ស្ដាំរបស់កីឡាករវិញ្ញាណមកចូលវាយស្ដាំគ្រាកកជាប់យាយៀមសង្កត់អបបាលជាប់តែម្ដងយកដៃខ្ទប់បាទរត់យករត់ឡើងកែងស្ដាំទាញមកទៀតអុកក្បាលកែងស្ដាំណាបាទអុកដូងបាទឥឡូវអុកដូងនេះមិនអុកដូងទេ ចប់ទឹកទី2 and round 2ចប់ទឹកទី2បាទរូបភាពត្រឡប់មកវិញបាននេះបាទចំណុចពិសេសពិសេសបាទទឹកទី2អំញ្ញមិញកែងស្ដាំកែងស្ដាំទៀតអូកំដាប់ដៃបាទចូលមួយដៃនេះគុំតិចបាទចេញឈាមទឹកទី3ជាទឹកដាច់ប្រត់បាទប្រើក្បាលសន្លប់បាទប៊ូស្ត្រងមិនប្រាក់ឧបត្ថម្ភបន្ថែមបាទលើក្រាក់ក៏វិយមាគាត់ចូលហើយបាទ knock out បាទ get the bonus បាទបន្ថែមក្បាច់បាទប្រើក្បាលបាទសម្រាប់ការប្រកួតគុណខ្មែរបោះឆៅប៉ុន្តែបាទក្បាលរបស់ក្លាកវិយមាមិនទាន់មានប្រសិទ្ធភាពទេបុកដូងបែកដូងតែដល់ពេលបុកកែងបែកបាក់ឥឡូវទឹកចុងក្រោយហើយបាទមួយទឹកនេះបាទប្រឹងប្រែងមានប្រមាណចេញអស់តាមមកបោះជង្គង់ឆ្វេងទូចូលបីស្ដាំតាមទៀតទាត់ស្ដាំរបស់ក្លាកអេរ៉ង់បីស្ដាំរបស់ក្លាកមីយ៉ាណាទាត់ឆ្វេងថែមមួយទៀតអាយ៉ាទឹកបីនេះកែងស្ដាំកែងស្ដាំរបស់បាទអេរ៉ង់បាទ4កែង5កែង6កែងបាទកែងម្លឹងម្លឹងអត់បែកបាទមានអីបែកបាទបុកដងបែកដងហ្នឹងកែងប៉ុណ្ណឹងមានអីបែកអត់ទាត់ឆ្វេងវាយស្ដាំរបស់ក្លាករវិយបាលលុកឆ្វេងសងអ្នកស្ដាំឆ្វេងស្ដាំតាមចូលទៀតឆ្វេងរបស់ម៉ាមេតអេការីដើរចូលពីក្លាករពីអានម៉ាគាត់ស្ដាំចូលគល់ផ្លូវវាយស្ដាំមួយ យកទៅត្រូវ corner 1 មួយដៃស្ដាំនេះ 2 ធ្វើឲ្យកីឡាករ 3 បាទស្រត់លោកបានរាប់ទៅហើយ 6 7 8ប្រកួតបន្ត continue រាប់ដល់8ថែមមួយដៃទៀតអូយ free មួយដៃថ្មីថ្មីពេលរាប់ហើយបាទលឿននេះលឿនយ៉ាងនេះទាត់កែងស្ដាំមួយទៀតវែងខោវាយស្ដាំវែងស្ដាំអត់ទៅទេវែងស្ដាំអូយស្វិតមែនតើ 2 3 4 5 6 7 8ប្រកួតបន្ត continue អាចបន្តការប្រកួតបានមួយលើកទៀតទេដាច់បានឬមិនបានដាច់បានឬមិនបានអត់អីនៅសល់28វិនាទីស៊ូមែនតើអត់វាយស្ដាំបាទសបាសានទៅដល់ចូលលោកអញ្ញាកដាលបញ្ចប់ការប្រកួតហើយมันអាចរាប់លើកទី3បានទេទឹកទី3នេះ បាទកំដាប់ដៃធ្ងន់ធ្ងន់បាទរបស់មហាម៉េតខារីធ្វើឲ្យបាទកីឡាករបាទមីយ៉ាន់ម៉ាបាទសូវ៉ាណាបាទមិនអាចស៊ូបានទៀតទេ បាទ បាទស្រុតមួយលើកប៉ុន្តែគាត់នៅតែងើបបាទ បាទនិយាយទៅកីឡាកររងនេះគាត់វាយដកវាយដកតែកណ្ដាប់ដៃបាក់មែនបាទកណ្ដាប់ដៃតែខាងភូមាក៏ស្វិតដែរបាទ បាទកីឡាករខាងអ៊ីរ៉ង់គាត់ប្រយ័ត្នក្បាលបាទដោយសារតែពេលពេលថ្លឹងគីឡូគាត់ឃើញបុកដង បាទ បាទអញ្ចឹងមកពីកីឡាករមីយ៉ាន់ម៉ាណាគាត់បង្ហាញឲ្យដឹងតែអញ្ចឹងគាត់មិនឲ្យបានវាយបុកក្បាលទាន់ណា បាទនិយាយទៅគាត់ដឹងថាកីឡាករភូមានេះគាត់ជំនាញក្បាល បាទ អញ្ចឹងគាត់អត់នៅគៀកបានទេបាទ បាទបុកដងបែកដងណាបាទប៉ុន្តែ បាទ បើបុកមួយកំដាប់ដៃបាទគឺ បាទបែកមុខវិញ បែកមុខបាទប្រិយមិត្តទស្សនិកជននីតិមេត្រីលទ្ធផលផ្លូវការជូននៅខាងគណៈកម្មការប្រកាសជូនបងប្អូនបាទ បាទសូមអរគុណកីឡាករបង្គោលខៀវមូហាម៉ាត់កេរីអ៊ីរ៉ង់ទទួលបានជ័យជំនះដោយកីឡាករបង្គោលក្រហមមកពីប្រទេសមីយ៉ាន់ម៉ាត្រូវលោកអញ្ញាកណ្ដាលប្រជុំនៅក្នុងទឹកទី3 បេក្ខជនទឹកទី1 round 1អេមរីនពូថកីឡាករបង្គោលក្រហមរាជាណាចក្រកម្ពុជារីឯបង្គោលខៀវកីឡាករមកពីប្រទេសអង់គ្លេសបាទបាទមូអាប់ឌូរ៉ាម៉ានបាទអានរ៉ាម៉ានរ៉ាម៉ានណាបាទរ៉ាម៉ានធាក់ឆ្វេងអាមរីណាធាក់ឲ្យលើទីបាទចាក់ក្រោមមកយើងចាក់ពីរជើងអីយ៉ាលោកឆ្វេងចាក់ជើងក្រោមអីយ៉ាក្នុងវាយបបែកកង់អេមរីនទឹកមួយយ៉ាងម៉េចអេមរីនសងស្ដាំវិញធាក់ស្ដាំពីរ៉ាម៉ានរ៉ាម៉ានធាក់ទៀតអេមរីនបាទអេមរីនចាប់ផ្ដើមក្តៅអីបាទក្តៅម៉ាស៊ីនអីបាទចូលមកដល់ស្វាគមន៍បាទឆ្វេងម្ដាយទៀតស្ដាំម្ដាយទៀតរបស់រ៉ាម៉ានចលោចអេមរីនទាត់ជើងក្រោមលោកឆ្វេងរបស់រ៉ាម៉ានលោកស្ដាំធាក់មកជើងស្ដាំទៀតរបស់អាមរិនពូថលោកឆ្វេងស្ដាំរបស់រ៉ាម៉ានទាត់ឆ្វេងរបស់រ៉ាម៉ានឆ្វេងទៀតរបស់រ៉ាម៉ានអាមរិនធាក់ស្ដាំមួយសមួយភ្លាមភ្លាមធាក់ឆ្វេងកាត់មួយទៀតធាក់ស្ដាំមួយទៀតអត់ឲ្យចូលគៀកទេអាយ៉ារ៉ាម៉ាននៅតែព្យាយាមដើរចូលចាក់ក្រោមមួយជើងបាទអាមរិនធាក់ជើងក្រោមមួយធាក់ឆ្វេងរបស់រ៉ាម៉ានរ៉ាម៉ានប្រើកណ្ដាប់ដៃព្យាយាមដើរចូលគៀកអាមរិនធាក់ចេញឆ្វេងស្ដាំរបស់រ៉ាម៉ានជង្គង់មួយថយសិនរ៉ាម៉ានបុកសម្រុកចូលមែនតើឲ្យទឹកទី1បាទឆ្វេងមួយរបស់រ៉ាម៉ានចាក់ក្រោមមួយទៀតអាមរិនធាក់ស្ដាំមួយធាក់ឆ្វេងមួយទៀតអាមរិនវាយតាមបច្ចេកទេសរបស់ខ្លួនអត់សម្រុកប្រមាណទេហើយរ៉ាម៉ានព្យាយាមសម្រុកទៅលើអាមរិនមែនទេបាទជំរាបអូយមកជង្គង់នេះពីរបាកញ្ចក់មុខស្ដាំរបស់រ៉ាម៉ានទាត់ជើងក្រោយរបស់រ៉ាម៉ានកឹបមកជើងជុះសមុទ្រចូលកញ្ចឹងករ៉ាម៉ានអត់ទាត់អីទេស្ដាំរបស់រ៉ាម៉ានអូយយចាក់ក្រោមមកជើងរបស់រ៉ាម៉ានធាក់ឆ្វេងរបស់រ៉ាម៉ានទៀតធាក់ស្ដាំសងពីអាមរិនសងវិញភ្លាមភ្លាមឆ្វេងម្ដាយរបស់រ៉ាម៉ានស្ដាំរបស់អាមរិនសងទាត់ក្រោមមួយធាក់ឆ្វេងរបស់រ៉ាម៉ានធាក់ស្ដាំអាមរិនធាក់ស្ដាំមួយទៀតអូយមកជើងមកជើងទៀតមកជើងមកជើងជាតិដូចពូស្រងឆ្វេងស្ដាំរបស់រ៉ាម៉ានទាត់ជើងស្ដាំរបស់រ៉ាម៉ានធាក់ឆ្វេងទៀតរបស់រ៉ាម៉ានបាទរ៉ាម៉ាននេះប្រើជើងច្រើនកណ្ដាប់ដៃឆ្វេងស្ដាំស្ដាំរបស់អាមរិនចូលកញ្ចក់វត្តវិញល្អណាស់បត់កែងអូយថតកែងសពីរ៉ាម៉ានជង្គង់របស់អាមរិនវាជង្គង់របស់អាមរិនចូលណែនមែនទេឆក់កែងឆ្វេងរបស់រ៉ាម៉ានអញ្ញាកដាលលោកគ្រូកឹមសុជាតិចាប់ញែកមកបែកប្រកួតបន្តទៀតធាក់ឆ្វេងមួយស្ដាំម្ដាយរបស់រ៉ាម៉ានអូយបាទចូលពេញល្អមែនទេអាមរិនអត់ទាន់តស្លុតទេអាមរិនអត់ទាន់តស្លុតទេបាទវាយតាមវិជ្ជកររបស់ខ្លួនមួយមួយរ៉ាម៉ានធាក់ស្ដាំមកជើងបាទទឹកទី1ចិត្តមកចោលចាប់ជើងជាប់ក្តាប់ដៃឆ្វេងស្ដាំឆ្វេងស្ដាំរបស់រ៉ាម៉ានអាមរិនបាទបោះជំរានជើងខ្សែចូលទាត់ជើងស្ដាំចូលកឆ្វេងរបស់រ៉ាម៉ានអូយកែងរបស់អាមរិនកែងនោះកែងទៀត ចប់ទឹកទី1 and now round 1 សូមមើលរូបភាពយឺតយឺតសិនបាទទឹកទី1នេះធាក់ឆ្វេងអាមរិនធាក់ឆ្វេងទៀតបាទតែកីឡាករអង់គ្លេសនេះគឺរ៉ាម៉ានព្យាយាមសម្រុកចូលបាទប្រើកណ្ដាប់ដៃផងមកជើងផងនេះចូលមកដៃស្ដាំដែររីស្រាលហើយនេះជង្គង់របស់អាមរិនចូលមកឆ្អឹងជំនីណែនណានេះស្ដាំម្ដាយទៀតរបស់រ៉ាម៉ានទាត់មកជើងស្ដាំមកកន្លែងនេះបានដៃទប់ជាប់បីចូលកវិញកន្លែងនេះតាមមាត់ឆ្វេងមួយរបស់បាទរ៉ាម៉ានអាមរិនចាក់កែង ទី2 round 2 បាទទឹកទី2 round 2ចូលដល់ទឹកទី2គឺរ៉ាម៉ានប្រើក្តាប់ដៃទៅលើអាមរិនអាមរិនប្រើសងវិញស្ដាំរបស់រ៉ាម៉ានជង្គង់កោះកែងអាមរិនអាយ៉ាបែកអើយបែកអើយបែកចំមកអើយបាទចូលកែងអាមរិនបាទក កាន់តែកាត់អើហើយកាន់តែជួយចិត្តហើយចេញពីសង្វៀនប៊ូស្រងរបស់យើងបាទអាយ៉ាអាយ៉ាកណ្ដាប់ដៃបរបស់កីឡាករអង់គ្លេសបាទរ៉ាម៉ានវិញអាមេរិនជុំយើងសេចូលជួយស្ដាំរ៉ាម៉ានជង្គង់របស់អាម៉ានជង្គង់របស់អាមេរិនជួយរបស់រ៉ាម៉ានបាទរ៉ាម៉ានបាទបីច្មោះបាទហូរល្អសក់តក់តក់បាទជួយស្ដាំរបស់រ៉ាម៉ានអាមេរិនអាម៉ានទាត់ជើងក្រោមអាយយបាទទាត់ជើងក្រោមទៀតអត់កើអាមេរិនចូលមួយមួយបាទនេះចូលគៀកឲ្យឱកាសអាមេរិនឱកាសអាមេរិនជង្គង់មួយជង្គង់មួយតក់ឆ្វេងម្ដាយអាយយអាញាកដាបាទចាប់បបែប្រកួតបាទអាយ៉ាលោហិតរបស់រ៉ាម៉ានបាទបន្តហូបាទហូបាទដាប់ពេញផ្ទៃមុខឲ្យពេលនេះឆ្វេងរបស់អាមេរិនធាក់ស្ដាំរបស់អាមេរិនបាទសុំចំលេហូមួយបាទបងប្អូនអើយបាទបាទឆ្ងាញ់ណាស់កែងអាមេរិនជាតិដូចប៊ូស្រងយ៉ាងបាទនេះស្ដាំមួយរបស់រ៉ាម៉ានទាត់កាត់ស្ដាំមួយរបស់អាមេរិនស្ដាំឆ្វេងស្ដាំឆ្វេងរបស់រ៉ាម៉ានសអូហូយបាទរ៉ាម៉ានដល់ចូលលុកឆ្វេងរបស់អាមេរិនអាមេរិនបាទឆ្វេងស្ដាំឆ្វេងស្ដាំរបស់រ៉ាម៉ានកែងមួយដល់អូយជាតិណាស់បាទជាតិមែនតើជាតិដូចប៊ូស្រងដែរចូលគៀកកែងអើយកណ្ដាប់ដៃស្ដាំកែងសងពីរ៉ាម៉ានកែងរបស់អាមេរិនណែណែកែងគុនខ្មែរចេញហើយណែកណ្ដាប់ដៃរបស់រ៉ាម៉ានអាយយរ៉ាម៉ានអត់ទាន់ដកថយទេរ៉ាម៉ានកាន់តែត្រូវកាន់តែចូលលុកស្ដាំបីរ៉ាម៉ានអីចាស់កែងបកមកបាច់ពិសេសទៀតអាមេរិកគេផុតកោះកែងសងអូហូយហេតបស្ដាំម្ដាយរបស់រ៉ាម៉ានជង្គង់អាមេរិនអូយបាទអាយ៉ាអាយ៉ាក្បាច់ពិសេសទៀតបាទជង្គង់របស់អាមេរិនសងទៀតឆ្វេងរបស់រ៉ាម៉ានឆ្វេងស្ដាំរបស់រ៉ាម៉ានឆ្វេងទៀតស្ដាំរបស់អាមេរិនកែងបាទបុកកណ្ដូលរបស់អាមេរិនកែងអូហូយកែងកែងកែងដល់ហើយបាទស្ដាំម្ដាយបាទពេលវេលាចិត្តអស់ហើយសម្រាប់ទឹកពីរបាទល្អមើលគេល្អយើងស្អាតបាទបាទជង្គង់ចាក់ក្រោមចាក់ក្រោមទៀតកែងរបស់អាមេរិនអាមេរិនជារៀបប្រើកែងមកជង្គង់កណ្ដាប់ដៃរបស់រ៉ាម៉ានអូយបាទទស្សនិកជននៅទីនេះហូរក៏ជ្រាវគាំទ្រមែនទែនសម្រាប់ការប្រកួតមួយនេះបាទគឺនៅលើសង្វៀនប៊ូស្រងរបស់យើងបាទបន្តការប្រកួតទៀតកណ្ដាប់ដៃឆ្វេងមួយរបស់អាមេរិនរងម្ចាស់អាយ៉ាឆ្វេងស្ដាំអាយ៉ាសងវិញទៅមកគ្រាឆក់កែងមួយអូយចង់ទាញទាញហើយចាក់ក្រោមមកជើងទៀតរបស់អាមេរិនឆ្វេងរៀងចង់អស់ចោលលើគ្នាស្ដាំម្ដាយរបស់អាមេរិនឆ្វេងអូហូយអើយគូនេះបាទ ចប់ទឹកទី2 and round 2 ហើយជួបប្រិយមិត្តឲ្យជក់ចិត្តនេះរូបភាពទឹកពីរបាទគឺចូលកែងអាមេរិនធ្វើឲ្យកីឡាករអង់គ្លេសបាទបែកបាទក្តោងច្រមុះបាទប៉ុន្តែអត់បើថាអត់មានថាស្លុតអីទេបាទគឺថាព្យាយាមប្រើក្បាច់ពិសេសបកមកអាមេរិនច្រើនមែនទែនបាទនិយាយទៅគាត់បែកប៉ុណ្ណឹងគាត់ថយទេណាគាត់ព្យាយាមបុកមកអាមេរិនវិញទៀតបាទនេះឆ្វេងម្ដាយចូលគុំគៀមម៉ាំងបាទ ទឹកផ្ដាច់ព្រាត់ Final round បាទទឹកផ្ដាច់ព្រាត់ហើយទស្សនិកជនបាទឥឡូវបន្តទៀតរ៉ាម៉ានចាំមើលតាយ៉ាងណាចូលមកឥឡូវនេះសម្រុកទៅអាមេរិនហើយបដូរគ្នាឲ្យពេលនេះចូលកណ្ដាប់ដៃដូចគ្នាបាទឆ្វេងស្ដាំរបស់រ៉ាម៉ានចាក់ក្រោមរបស់រ៉ាម៉ានបាទស្ដាំលោតបន្តហូរមកទៀតហើយជង្គង់ចាប់អោបធ្វើម៉េចបាទអញ្ញាកដាចាប់ញែកបបែកបាទប្រិយមិត្តនៅទីនេះផ្ទាល់គឺថាស្រែកហូរក៏ជ្រាវគាំទ្រមែនទែនបាទព្រោះកីឡាករទាំងពីរប្រកួតអស់ពីសមត្ថភាពបាទគេថាមិនលះក្បាច់បាទអីទេឆ្វេងម្ដាយរបស់អាមេរិនដកក្រោយរបស់រ៉ាម៉ានរ៉ាម៉ានព្យាយាមស្របុកទៅអាមេរិនពីរបីដៃបាក់មកដាប់ដៃសក់ទៅលើរ៉ាប់នេះបាទចាប់គ្រាជាប់ស្លាប់ស្លាប់សមជង្គង់របស់អាមេរិនទាត់ឆ្វេងរបស់រ៉ាម៉ានរុញចេញពីអាមេរិនឆ្វេងរ៉ាម៉ានឆ្វេងរបស់អាមេរិនកែងរបស់អាមេរិនអូហូយបាទអាយ៉ារ៉ាម៉ានព្យាយាមបាក់សម្រុកចូលទៅស្ដាំរ៉ាម៉ានកណ្ដាប់ដៃរបស់អាមេរិនបាទលោកអញ្ញាកដាចាប់ញែកបបែកបាទចូលដល់ទឹកទី3បាទរៀងថយកម្លាំងបន្តិចដែរបើយ៉ាកណ្ដាប់ដៃឆ្វេងស្ដាំរបស់រ៉ាម៉ាអាយ៉ាអាយ៉ាទាត់ឆ្វេងអូយអើមិនចេះបាទអាមេរិនប្រយ័ត្នប្រយែងរ៉ាម៉ានសម្រុកខ្លាំងម្នាក់ធាក់ជើងក្រោមឆ្វេងស្ដាំរាជាប់អបអាយ៉ាឆ្វេងអាយយបាទអញ្ញាកដាដាក់ក្បាលអាមេរិនបាទបែកក្នុងឆ្វេងម្ដាយរ៉ាម៉ានស្ដាំរបស់អាមេរិនស្ដាំរបស់អាមេរិនឆ្វេងស្ដាំរបស់រ៉ាម៉ានអូហូយឆ្វេងរបស់អាមេរិនបាទអូយបាទចុងទឹកទី3បាទអាមេរិនថយទាត់កាត់ស្ដាំឆ្វេងរបស់អាមេរិន ឆ្វេងរបស់រ៉ាម៉ានឆ្វេងស្ដាំអូយរៀបជាប់បាទបាទ1នាទីចុងក្រោយសម្រាប់ការប្រកួតទឹកទី3រ៉ាម៉ាននៅតែព្យាយាមនៅវាយដងខ្លួនឆ្វេងស្ដាំរបស់រ៉ាម៉ានអូយប៉ាំងទាញប៉ាំងទាញបាទអាមេរិនថយរ៉ាម៉ានអត់ថយទេរ៉ាម៉ាននៅព្យាយាមបុកចូលស្ដាំរបស់អាមេរិនធាក់ឆ្វេងរ៉ាម៉ានជាក្រោដាប់ដៃវាយដងខ្លួនធាក់ឆ្វេងអាមេរិនថយចាក់ក្រោមស្ដាំដាំឆ្វេងអូយមិនទេអញ្ញាកណ្ដោឲ្យប្រកួតជាបន្តស្ដាំជង្គង់របស់រ៉ាម៉ានកែងរបស់រ៉ាម៉ានអញ្ញាកណ្ដាលដល់វាយបន្តទៀតអត់ទាន់ឲ្យឆ្វេងស្ដាំកិច្ចផុតពីអាមេរិនអាមេរិនអាមេរិនម៉ាត់ស្ដាំបាក់កែងមួយស្ដាំបណ្ដៃនេះរបស់អាមេរិនបាទចាប់គ្រាជាប់20វិនាទីចុងក្រោយសម្រាប់ការប្រកួតនៅបញ្ចប់ហើយបាទចង់អស់ខ្យល់លេងគ្នាទឹក3នេះបាទហើយទៀតរ៉ាម៉ានរ៉ាម៉ានចូលអាមេរិនថយសិនថយព្យាយាមស្រេជើងឯណាស្ដាប់ចោលឆ្វេងស្ដាប់របស់រ៉ាម៉ានចូលពេញឆ្វេងស្ដាប់សងអាយ៉ាប់បដូរដៃគ្នាអាម៉ៃអូយបាទអូយបាទ ចប់ទឹកទី3 finish final round បាទទស្សនារូបភាពយឺតៗការប្រកួតទឹកទី3បាញ់មិញអូយបាទកីឡាករអង់គ្លេសនេះបាទជីយន្តហោះបាទរាប់ពាន់គីឡូបាទកម្លាំងនៅតែមានបាទមិនធម្មតាបាទពេញ3ទឹកយ៉ាងស្វិតស្វាញបាទទោះបីជាបែកបាទច្រមុះបាទឈាមតែនៅតែស៊ូបាទជាមួយនឹងអាមេរិនបាទពិតជារបស់ពិតមែនបាទមកពីឆ្ងាយបាទទូបាទល្អមើល3ទឹកយ៉ាងស្វិតស្វាញបាទក្រហមឬខៀវបងប្អូនក្រហមឬខៀវបាទសួរក្រហមឬខៀវបងប្អូនឆ្លើយតែក្រហមហើយនឹងខៀវនឹងបាទ អត់ទេគាត់គាត់ឆ្លើយសទេ បាទបាទបន្តិចទៀតបាទបងប្អូននឹងបានឃើញបាទលទ្ធផលបាទបន្ទាប់ពីប្រកួតយ៉ាងស្វិតស្វាញពេញ3ទឹកបាទចៅក្រមទាំង5រូបបានធ្វើការផ្ដល់ពិន្ទុយ៉ាងសុក្រិតជូនដល់កីឡាករទាំងពីរ បងប្អូនគូនេះជាតិអត់បងប្អូនជាតិដូច Boost Strong ហ៎បាទអញ្ចឹងផ្ទះដៃមួយមកគូបាទគូក្រោយក៏ជាតិដែរផ្ដាច់ព្រាត់បាទ ប្រិយមិត្តទស្សនិកជនជាទីមេត្រីឆ្លងកាត់ការប្រកួតពេញ3ទឹកលទ្ធផលជូនទៅខាងគណៈកម្មការប្រកាសជូនបងប្អូនបាទ បាទសូមអរគុណជាជំនះបានទៅលើកីឡាករបងកូខៀវមូអាប់ឌូរ៉ាម៉ាន់អង់គ្លេសឈ្នះកីឡាករបង្គោលក្រហមដោយពិន្ទុ បាទអបអរសាទរបង្គោលខៀវមូអាប់ឌូរ៉ាម៉ានចូលរួមសពស្ដាយបាទសម្រាប់អេអាមរិនមួយគូម៉ារ៉ាតុនវគ្គផ្ដាច់ព្រាត់អរគុណដល់ Boost Strong រសជាតិដិតជ្រៅបាទ Boost Strong បង្កើនធម៌ពលញ៉ាំភេសជ្ជៈកម្លាំង Boost Strong បាទសម្បូរវីតាមីន C B6 B12 អូ 1 2 ជើងរបស់យេនឌីណា 3 4 ធ្វើឲ្យច័ន្ទមិនហឿន 5 ឈឺ 6 ងើបលែងរួចតើ 7 ឥឡូវព្យាយាមងើប 8 ងើបមករួចប៉ុន្តែនៅប៉ាំងខ្ញើចបាទរាប់ដល់8 ប្រកួតបន្ត បានប៉ុន្តែស្ថានភាពនេះគឺមិនស្រួលទេស្ថានភាពនេះមិនស្រួលទេ 1 2 3 4 5 6 7 8 9 10 បាទរាប់ដល់10បាទមិនអាចបន្តការប្រកួតបានទេអបអរសាទរម្ចាស់ពាន Boost Strong បាទទស្សនារូបភាពយឺតក្រងនេះ អូការពិតយាយនីណាគាត់គាត់នៅស្ទង់ប៉ុន្តែទាត់ត្រង់នេះគឺត្រូវឡើងតសៃជង្គង់បាទនេះផ្លាប់បាទញូចតែម្ដងបាទបាទបើចំលើក្រោមជង្គង់អត់អីទេប៉ុន្តែបើចំឡើងជង្គង់នេះបាទគឺមានតសៃ បាទ បាទតសៃនេះបាទគឺភាកច្រើនកីឡាករបាល់ទាត់អីក៏ជួបប្រទះច្រើនដែរអញ្ចឹងបាទយើងសង្ឃឹមថាចាន់ប៊ុនហឿនមិនរបួសធ្ងន់ធ្ងរបាទនៅពេលដែលបាទចូលរួមសោកស្ដាយសម្រាប់ចាន់ប៊ុនហឿនបាទបាទគាត់ចំណាយបាទពេញ3ទឹកបាទជាមួយនឹងកីឡាករមីយ៉ាន់ម៉ាស្វិតស្វាយមែនតើតែមកប៉ះជាមួយនឹងយេនីណា បាទសោកស្ដាយណាស់បាទសម្រាប់ច័ន្ទប៊ុនហឿនបាទបាទ បាទមួយជើងបាទនៅដើមទឹកទី1បាទរបស់យេនីណាបាទយេនីណាបាទគឺគាត់ស្ទើរតែមិនមិនដឹងថាច័ន្ទប៊ុនហឿនបាទចំចំណុចខ្សោយនេះដែរបាទ និយាយទៅគាត់ដូចតេសបាទតេសជើងក្រោម តែ សា ស្ទង់ដែរបាទបាទចង់ចូលរួមសោកស្ដាយសម្រាប់យេនីណាអស់ចូលរួមសោកស្ដាយសម្រាប់ច័ន្ទប៊ុនហឿនបាទប្រិយមិត្តទស្សនិកជនជាទីមេត្រីតាមរយៈផ្ដួលគូប្រកួតឲ្យបោះបង់ការប្រកួតនៅក្នុងទឹកទី1ជ័យជំនះនឹងក្លាយជាម្ចាស់ពាន Marathon for Man Tournament Boost Strong King of the Ring គុណខ្មែរបានទៅលើ